បាទសូមជម្រាបសួរដល់បងបងបងៗដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook បាទហើយក៏ជម្រាបសួរដែរដល់បងបងបងៗដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទក៏លើកជាប្រធានបទមួយទៀតទាក់ទងទៅនឹងសុខភាពសំខាន់មួយដែលជាបញ្ហាចោទសម្រាប់សុខភាពបាទខ្លាំងដែរបាទ បានដើមនឹងចូលប្រធានបតបាទចូលមិនចូលប្រធានបតនឹងខ្ញុំបាទក៏សូមធ្វើការជម្រាបពីប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC បាទសូមបញ្ជាក់ជូនថាក្រុមហ៊ុន ABC យើងជាក្រុមហ៊ុនដែលជ័យចាយផលិតផលហាបំផនអររយៈពេលយូរឆ្នាំបាទជាង20ឆ្នាំហើយដែលបត់ពីសោតក្នុងការដោះស្រាយជំងឺរ៉ាំរ៉ៃទូទៅដោយប្រើប្រាស់ផលិតផលបែបធម្មជាតិបាទអឺ តាមរយៈប័ត្រពិសោធន៍ណាតាមរយៈចំណេះដឹងណាធ្វើយើងមានផលិតផលគ្រប់គ្រាន់ចឹងត្រូវកតាទាំង3នេះគឺថាផ្សំបញ្ចូលគ្នាបាទកតាប័ត្រពិសោធន៍កតាចំណេះដឹងណាបូករួមជាមួយនឹងកតាផលិតផលបាទខ្វះមួយណាគាត់បានដែរបាទព្រោះនៅក្នុងគោលការណ៍ដោះស្រាយសុខភាពមួយទៅមានទាំងទាំង3ហ្នឹងព្រមគ្នាផលិតផលត្រូវតែមានបាទ មាននឹងមានយ៉ាងម៉េចមានមាននឹងគ្រប់ផ្នែកនៃបញ្ហាពួកជំងឺវាកើតឡើងដោយសារកត្តាច្រើនយ៉ាងបាទជំងឺមិនមែនមកកត្តាទេវាមានកត្តាច្រើនយ៉ាងណាស់តកតងបញ្ហាសុខភាពនឹងបាទអញ្ចឹងវាត្រូវតែមានផលិតផលនឹងផលធំធំនឹងត្រូវតែមានផលិតផលតដោះស្រាយយើងអត់អាចនឹងដោះស្រាយអឺដោយយកផលិតផលមកមុខអីតដោះស្រាយកើតទេពួកជំងឺមានការពាក់ព័ន្ធគ្នាទាំងអស់បាទទី2ទៀតចំណេះដឹងវាត្រូវតែមានហើយចំណេះដឹងយើងប័ណ្ណវិសោធយឆ្នាំ បាទហើយចំណេះដឹងតាមរយៈការសិក្សារៀនសូត្រតាមរយៈការបတ်ពិសោធន៍នេះគឺថាវាល្មមគ្រប់គ្រាន់ដែលអាចជួយដល់បងបងប្អូនប្អូនតាលោកយាយប្រិមត្តយើងដែលមានបញ្ហាសុខភាពប្រចាំថ្ងៃដោះស្រាយអត់ចេញបាទហើយអញ្ចឹងហើយបានថាបងបងប្អូនបងអូនដែលមានបញ្ហាសុខភាពអីសូមអញ្ជើញទស្សនាខ្សែវីដេអូនេះធ្វើកាពិចារណាដើម្បីស្វែងយល់ចំណេះដឹងបាទអឺប្រព័ន្ធផ្សព្វផ្សាយយើងមានច្រើនតាមរយៈវិទ្យុក៏មានណាហើយយើងមានតាមរយៈ YouTube បាទ YouTube គឺបងបងប្អូនបងអាចចូលតម្រើនៅក្នុង channel របស់ក្រុមហ៊ុន ABC ហ្នឹងគឺថា EBC ពនលឺសុខភាព EBC ពនលឺសុខភាពបាទ EBC ហ្នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅពនលឺសុខភាពអសរខ្មែរវិញណាបាទហើយ page ចំណាយ page ហ្នឹងក៏ចឹងដែរ EBC ពនលឺសុខភាពបាទ page ដូចគ្នា EBC ជាភាសាអង់គ្លេសហើយអសរខ្មែរពនលឺសុខភាពប៉ដកឃ្លាបន្តិចទៅណា យ uh, no yeah. ើងវាយនៅក្នុង YouTube ក៏វាយ EBC ទៅដក clear វាយ asop1 ទៅចាញ់ហើយបាទវាដាក់ពន្លឺសុខភាពឲ្យវាយទៅវាលោតមកឲ្យស្វ័យប្រវត្តិណាបាទហើយចំណែកភេកមួយទៀតនោះឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Li Hou បាទ Pang Li Hou Pang Li Hou ហ្នឹងគឺអសលតាំងទាំងអស់ដែលអស P A N G ហើយដក clear ទៅ L W E H O U V ណា L W E H O U V បាទចំណាយក្រុមហ៊ុន ABC យើងមានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150ក្រៅពេតលុកសងឬក៏ពេតប្រកុសសម័កនឹងចម្ងាយប្រហែលជា250ម៉ែត្របាទពេតលុកសងពេតប្រកុសសម័កណាមួយណាក៏បានពីមុនហៅពេតលុកសងឥឡូវពេតប្រកុសសម័កនៅខាងត្បូងស្ពាន7មករាហ្នឹងណាបាទអឺបងៗប្អូនៗអាចទំញាក់ដំណងមកលេខទូរស័ព្ទបើសិនត្រូវការ ពីគ្រួសយបលក៏ដូចជាស្វែងរកតិញផលិតផលពីក្រុមហ៊ុនរੋមិនឃើញអីតកតមកលេខទូរស័ព្ទមកលេខទូរស័ព្ទមាន3ប្រព័ន្ធមាន012ឬក៏015 012ឬក៏015ហើយកតុយខាងក្រោយហ្នឹងក៏ដូចគ្នា98 11 25 98 11 25មកខ្សែទៀត088 បាទ088 time line 861ទៀតក៏ទុយដូចគ្នាទៀតគឺ98 11 25 98 11 25បាទបាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC ណាបងបងប្អូនបងអាយតាក់តងមកបើសិនតែមានបញ្ហាសុខភាពអីក៏ឡងមកដោះស្រាយទាន់ចេញសម្រាប់ខ្លួនឯងសម្រាប់ក្រុមគ្រួសារសម្រាប់បងប្អូនកូនចៅសាច់ញាតិសណ្ដានអីដែលមានចាំងឺរ៉ាំរៃ បាទអញ្ចឹងប្រធានបទដែលលើកយកមកជម្រាបជូននៅថ្ងៃនេះគឺទាក់ទងទៅនឹងសុខភាពភ្នែកបាទសុខភាពភ្នែកជំងឺភ្នែកហ្នឹងវាបាននិយាយភាសាពីសាររួចស្រេចតែថ្ងៃនេះយើងនិយាយទូទៅតែម្ដងហើយជាពិសេសលំអិតដើម្បីឲ្យបងបងប្អូនទាំងបានជ្រាបទាក់ទងរឿងរ៉ាវនៃភ្នែកហ្នឹងពីព្រោះរាល់បញ្ហាសុខភាពវាវាត្រូវការយល់ដឹង វាត្រូវការមានចំណេះដឹងបើមិនតែគ្មានចំណេះដឹងក៏មានការលំបាកដែរបាទអញ្ចឹងហើយបាននៅក្នុងគលការសុខភាពនីមួយៗតាល់តែយើងមានចំណេះដឹងខ្លះมันมันថារឿងអឺអ្នកដែលអ្នកដែលព្យាបាលហ្នឹងទេអ្នកដែលត្រូវការព្យាបាលហ្នឹងគឺត្រូវមានចំណេះដឹងខ្លះឲ្យដឹងបើមិនអញ្ចឹងទេមានការលំបាកតែក្នុងការជាហ្នឹងអញ្ចឹងហើយបាននៅក្នុងគលការខាងក្រមវិជ្ជាបណ្ឌិតក៏ដូចជាក្រមអ្នកប្រាជ្ញតែងតែផ្ដល់ចំណេះដឹងទៅឲ្យមនុស្សទូទៅ ណ៎ឲ្យបានយល់ពីរឿងរកសុខភាពនេះឯងណាបាទអញ្ចឹងថ្ងៃនេះរៀននិយាយពីរឿងសុខភាពភ្នែកបាទយើងដឹងហើយភ្នែកនោះវាសំខាន់ណាមនុស្សយើងភ្នែកសំខាន់អញ្ចឹងយើងត្រូវយល់ដឹងពីភ្នែកនឹងតិចតើហើយភ្នែកមានសុខភាពល្អវាអាស្រ័យទៅលើកត្តាអីខ្លះដើម្បីឲ្យមានសុខភាពល្អហ្នឹងតែភ្នែកយើងមួយគូមួយគូហ្នឹងបាទហើយយើងអាសាលឺអាសាជួបជាពិសេសមនុស្សវ័យចាស់ បាទមនុស្សវ័យចាស់ហ្នឹងគឺថាភ្នែកហ្នឹងគឺខ្សោយដោយស្វ័យប្រវត្តណាហើយមូលហេតុដែលខ្សោយហ្នឹងវាយើងនិយាយទៅដោយសារកតាបច្រើនយ៉ាងហើយនឹងមានជំងឺហើយអត់យល់ពីរឿងរ៉ាវនៃបញ្ហាសុខភាពហ្នឹងផងណាវាធ្វើឲ្យជំងឺហ្នឹងកាន់តែប៉ះពាល់ទៅដល់ភ្នែកក៏ដូចជាការខូចភ្នែកហ្នឹងកាន់តែឆាប់បាទអាយុជុំកាលត្រឹម40សោះភ្នែកយ៉ាប់ហើយណាត្រឹម45 50អីហ្នឹងភ្នែក យ៉ាប់ហើយនឹងមកវាអីមកពីមិនយល់ហើយដល់អញ្ចឹងទៅវាចេះតែមានបញ្ហាភ្នែកហ្នឹងមិនជប់មិនជប់អ្នកខ្លះតាំងពីក្មេងក៏អាចថាដែរបាទតាំងពីក្មេងហ្នឹងវាអាចមានជំងឺភ្នែកដោយកតាផ្សេងៗដោយជំងឺយោបអីជាដើមឡ่ะណាប៉ុន្តែហ្នឹងវាជារឿងមួយណាជារឿងដាច់តឡៃមួយប៉ុន្តែថ្ងៃនេះរឿងសុខភាពភ្នែកហ្នឹងលើករះតេតតងទៅនឹងចំណុចសំខាន់សំខាន់បាទអញ្ចឹងយើងដឹងឲ្យភ្នែកមានសារៈសំខាន់សម្រាប់រាងកាយសម្រាប់សុខភាពយើងយ៉ាងណាតើអត់ភ្នែកហីយ៉ាប់ហើយ ប <laughs> ាទអត់ដល់គឺយើងដឹងហើយតើខូចភ្នែកគឺគឺពិបាកបាទពិបាកទៅណាមកណាទៅមិនរួចហ្នឹងគឺគឺមានន័យថាអស់ហើយអស់ពេលវេលាដើរកំសានហ្នឹងនៅមកកន្លែងហ្នឹងអញ្ចឹងเตรียมเตียការយល់ហើយនឹងថែទាំឬក៏បាត់តែលំអលមកដោះស្រាយណាអញ្ចឹងចូលទៅដល់រឿងរ៉ាវរបស់ភ្នែកនេះខ្ញុំបាទធ្វើការពន្យល់បង្ហាញណាពីព្រោះជំងឺដូចបានលើកឡើងអញ្ចឹងថា ឈឺភ្នែកដល់យល់ពីភ្នែកឈឺតិចដល់យល់ពីតិចឈឺទឹកនោមផ្អែមដល់យល់ពីលំពេងយល់ពីស្ករឃើញណាឈឺហើមដៃហើមជើងដល់យល់ពីតម្រងនោមឃើញណាអញ្ចឹងអញ្ចឹងមានន័យថាអឺเตรียมតៀកការយល់បើឲ្យភ្នែកហ្នឹងក៏អញ្ចឹងដែរយើងមិនមែនថាឥឡូវខ្ញុំមានជំងឺភ្នែកមានជំងឺភ្នែកយល់មានហើយព្រោះ អឺប៉ណ្ណេះយើងយល់ពីផ្នែកនឹងបណ្ណាណែវាចេះទៀមទាទៀមទាយល់អញ្ចឹងបើបើมันយល់អញ្ចឹងមានការលំបាក់ណែលំបាក់នៅក្នុងការដោះស្រាយនេះអានឹងអានឹងអានឹងយើងត្រូវតែយល់នៅស្អីខ្លះដែលបកកបញ្ហាទៅដល់ផ្នែកណែបាទអញ្ចឹងតកតងផ្នែកនេះខ្ញុំបាទអឺធ្វើការបញ្យល់អញ្ចឹងសំនងរបស់ផ្នែកណែផ្នែកយើងនឹងតើតើវាមានស្អីខ្លះ នៅក្នុងផ្នែកហ្នឹងគេហៅអីហើយកាលណាវាធ្វើអីណាតើយើងមើលឃើញហ្នឹងតាមរយៈអីណែអញ្ចឹងខ្ញុំធ្វើការជម្រាបជូននូវចំណុចសំខាន់សំខាន់ណាតកតងរឿងផ្នែកហ្នឹងអញ្ចឹងយើងយើងបងបងប្អូនឲ្យយល់ពីសំនង់របស់ផ្នែកហ្នឹងណាបាទឲ្យបានឲ្យបានជ្រាបឲ្យបានលម្អិតបន្តិចអញ្ចឹងយើងអ្នកដែលនៅតាមក្នុង YouTube អាចមើលឃើញរូបភាព បាទប៉ុន្តែក្នុង Facebook អត់ទេគ្រាន់តែបានស្ដាប់ចឹងទៅព្រោះយើងអត់អាចដាក់រូបភាពទៅកើតតាម Facebook ណាបាទប៉ុន្តែតាម YouTube អាចមើលឃើញព្រោះខ្ញុំប្រចាំងចេះចឹងមើលឃើញបាទអឺភ្នែកយើងអឺកែវខាងមុខនេះខាងមុខឯងធម្មតាភ្នែកអញ្ចឹងបន្តិចវាមានកញ្ចក់កែវបិទពីមុខនេះនេះយើងមើលឃើញអញ្ចឹងឃើញណាអាហ្នឹងហៅថា கோ នៀដ கோ នៀ கோ នៀ கோ នៀហ្នឹងគឺ கோ នៀហ្នឹងគឺភ្នែកខាងមុខអាកែវវានេះអាកែវ ហើយប ja. чтобы... uh, uh, 네ា Irish ំងហ្នឹងហ right, ៅហ្នឹងហៅកូរ៉េយល់ពីអាហ្នឹងបាទទី2ទៀតបន្ទាប់ពីអាហ្នឹងមកវាមានបាទវាមានពពុះកែហៅអាយរិសណាអាយរិសហ្នឹងគឺខ្មែរថាប្រសរីប្រសរីអាយរិសណាកាលឯងក៏អាកាលឯងជុំវិញអាខ្មៅខ្មៅហ្នឹងណាជុំវិញខ្មៅខ្មៅហ្នឹងខ្មែរហៅប្រសរីណាយើងយល់បដាបដាចឹងទៅ ណែហើយបន្ទាប់ពីនៅកដាលចំចំណុចកដាលដែលយើងមើលឃើញពណ៌ខ្មៅកដាលណាអាខ្មៅក្នុងកដាលគេហៅថាភ្យូភ iel ណែបិសាខ្មៃយើងហៅថាម៉េចថាកូនកុំមថាកូនកុំមណែណែហើយនៅនៅក្រោយនឹងមកតង់ទៀតមកជាន់ទៀតបាទនៅក្រោយនឹងមកជាន់ទៀតគេហៅថា lens ណែ lens ហ្នឹងយើងបកកញ្ចក់ភ្នែកដោយកញ្ចក់ កញ្ចក់កាមេរ៉ាអញ្ចឹងអាហ្នឹងដូចកញ្ចក់កាមេរ៉ាអញ្ចឹងណាបាទឃើញអាហ្នឹងអាហ្នឹងផ្នែកខាងមុខនេះវាមានវាមាននៅផ្នែកខាងមុខនេះហើយនៅផ្នែកខាងក្រោយទៅបាតខាងក្រោយទៅក្រោយទៀតអូបបានតែនេះផ្នែកនៅផ្នែកខាងមុខចឹងអាហ្នឹងខាងក្រោយនេះនេះនៅក្នុងអាហ្នឹងគេហៅបាទតែយល់ពីអាផ្នែកហ្នឹងទៀតចឹងវាមានរឿងច្រើនចឹងក្នុងផ្នែកហ្នឹងទៀមទាការយល់ពីព្រោះអាការមើលឃើញដែលយើងសម្លឹងមើលឃើញគ្នាទៅវិញទៅមកហ្នឹងរូបភាពឯងផ្សេងផ្សេងហ្នឹងវាអាស្រ័យទៅលើអស់ហ្នឹងបើ បាទចៅដែរហ្នឹងចង់ពយលជូនអញ្ចឹងណាអញ្ចឹងទៅទៅស្គាល់ពីស្អីទៅហៅកែវក្រមុកនេះហៅខនៀហ្នឹងគឺខនៀហ្នឹងហៅថាកែវក្រមុកណាកែវក្រមុកហើយបន្ទាប់ពីហ្នឹងទៅយើងមានភ្នែកមានមានចូលទៅដល់ក្រពះភ្នែកហ៎កែវក្រមុកវាក្រពះភ្នែកហើយប៉ុន្តែនៅក្នុងកែវហ្នឹងបន្ទាប់ពីកែវហ្នឹងវាមានពពុះកដាលនោះ បាទអាកដាលដែលពណ៌ខ្មៅក្រឹបហ្នឹងមូលកដាលហ្នឹងគេហៅថាភីវភៀលខ្មែរយើងហៅថាកូនកំមុំភាសាអង់គ្លេសហៅថាភីវភៀលណ៎ហើយអាជុំវិញហ្នឹងអាជុំវិញតែមានពណ៌អាហ្នឹងអាចមានពណ៌ផ្សេងផ្សេងខុសៗគ្នាអាស្រ័យទៅលើពូជមោរបស់មនុស្សណ៎អាអាពណ៌កែវ Irish ហ្នឹងខ្មែរយើងហៅថាបិស្រីបិស្រីអាហ្នឹងបាទមានពណ៌ផ្សេងផ្សេងខ្លះពណ៌យ៉ាងធណោតខ្លះពណ៌យ៉ាងធៀវណ៎តទៅតាមពូជសោះឃើញទេ អឺតាពូចសះអានឹងគេហៅថាពុលេអៃរិសនឹងក្ម័យយ៉ាំបស្រីណាអញ្ចឹងហើយបន្ទាប់ពីនឹងក្រោយពីនឹងក្រោយពីនឹងទៅអញ្ចឹងបស្រីវានៅជាប់ជាមួយនឹងភ្យូភៀលវាជាប់ជាមួយកូនក្មុំណាបានន័យថាមួយវានៅខាងមួយនៅកណ្តាលអញ្ចឹងបីសត្វបចាំមកបីសត្វបផ្នែកយើងអានៅក្មុំបីសត្វបស្ដាប់ឲ្យធន់មានន័យថាកែវកំមុក ហើយបតបពីនឹងទៅគឺកូនក្មុំមិនណាភ ιου ភៀលណាហើយជំនវិញកូនក្មុំនឹងគឺអៃរីសណាជំនវិញកូនក្មុំនឹងណាបាទហើយណែអឺទៅក្រោយអាកូនក្មុំនឹងជាប់ផ្តល់បងក្រោយកូនក្មុំនឹងផ្តល់គឺកែវណាកែវអឺ lens ណាដោយ contact lens ឯអាហ្នឹងភាសាអង់គ្លេសហើយ contact lens ហ្នឹងគឺពពុះកែវគេដាក់ ផ្នែកអ្នកខ្លះគឺខ្ជិលពាក់វ៉ែនតាគេដាក់កែវជំនួសអីចឹងណាបាទហ្នឹងចឹងសម្រាប់អ្នកមញូបអ្នកអីជាដើមលាក់ចឹងគឺខ្ជិលពើវ៉ែនតាចឹងយើងស្គាល់ណាយើងស្គាល់សំនងរបស់ផ្នែកយ៉ាងគេនេះបាទហើយនិយាយពីផ្នែកខាងក្រោយវិញផ្នែកខាងក្រោយនេះផ្នែកអាហ្នឹងនិយាយពីផ្នែកខាងមុខមិញហ្នឹងណាចឹងផ្នែកខាងក្រោយនេះយើងមានណែបាទមានមានច្រើនមានមានច្រើនគេហៅ Uh, retina ណាសន្ទប់ retina សន្ទប់ retina ហ្នឹងគឺសន្ទប់បាតភ្នែកហ្នឹងឯងបាទសន្ទប់បាតភ្នែកហ្នឹងឯងសន្ទប់ហ្នឹងយល់ទេ retina ហ្នឹងអាសន្ទប់បាតភ្នែកហ្នឹងបាទហើយនៅចំកដាលសន្ទប់បាតភ្នែកហ្នឹងគេហៅថាសន្ទប់ macula បាទយល់ទេអឺគេហៅ macula ហើយនៅកាកនឹងនឹងនឹងសន្ទប់បាតភ្នែកហ្នឹងមានសរសៃប៉ាសាទ ណ៎មានពពុខគេហៅថាអុបติกនៅនៅអុបติกនៅប្រព័ន្ធប្រសាទអុបติกអុបติกនឹងបានន័យថាការចាប់រូបភាពហ្នឹងការចាប់រូបភាពប្រព័ន្ធប្រសាទអុបติกនេះចាប់រូបភាពមែនណ៎ដើម្បីបញ្ជូនមកគូក្បាលនេះនេះបញ្ជូនទិសអុបติกចូលមកគូក្បាលគូក្បាលទៅទួលស្គាល់ថានឹងជារូបភាពអីបាញ់ទៅវិញមើលឃើញគេណ៎អានឹងការមើលឃើញរបស់យើងគឺអញ្ចឹងណាបាទអញ្ចឹងអញ្ចឹងយើងស្ដាប់ឲ្យតន់នៅផ្នែកខាងមុខវាមានបីសន្ទប់នៅផ្នែកខាងក្រោយមាន អ uh, uh, ឺសត uh, uh, ្វពរីទីនណាផ្នែកនេ năng, bà, ះសត្វពរីទីននៅកណ្ដ uh, ាលគេហៅថាសត្វពម៉ <laughs> <chôm> ាកូឡាតាមភាសាបច្ចេកទេសបាទហើយនៅនៅក្បែរនៅក្រោមហ្នឹងបាទនៅក្រោមនៅក្រោមសត្វពម៉ាកូឡាហ្នឹងគឺមានពពុះអឺសរសៃអុបតិកហើយនៅក្បាលសរសៃអុបតិកហ្នឹងមានឌីសវាឌីសហ្នឹងសម្រាប់ចំកន្លែងចាប់រូបភាពហ្នឹងតាមបង សរសៃអុបទិកវាមានច្រើនវាមានវាមានរីជរៀលដល់ធំប៉ុណ្ディសវានៅមកដុំហ្នឹងディសហ្នឹងសម្រាប់ចាប់រូបភាពបច្ចុនតាមសរសៃអុបទិកទៅកាន់គួរក្បាលឃើញទេអញ្ចឹងអាហ្នឹងឲ្យយល់អញ្ចឹងឃើញទេវាមានលក្ខណៈអញ្ចឹងអញ្ចឹងតោះយើងស្គាល់សំនងរបស់ភ្នែកអញ្ចឹងយើងដឹងហើយយើងមើលណាអូម៉ាល់ខ្ញុំមិនឃើញអញ្ចឹងអាមើលឃើញទូរស័ព្ទកំពុងតឡាយអញ្ចឹងឬក៏មើលឃើញអីមួយអញ្ចឹងទៅណាអញ្ចឹងអញ្ចឹងរូបភាពហ្នឹងប្រចាំងចូលទៅក្របភ្នែក ណបចាំងចូលទៅក្របភ្នែកនឹងត្រូវឆ្លងកាត់ទី1គឺណកែវខាងមុខកែវហៅកូននេះណកែវខាងមុខហ៎កែវខាងមុខហើយឆ្លងកាត់អឺកូនក្មុំកូនក្មុំហើយនឹងអឺពពុះអាយរិសសរសៃអាខ្មៃយើងហើយបិស្រីបិស្រីភ្នែកនឹងព្រោះកូនក្មុំហើយកូនក្មុំទៅនៅកដាលអាបិស្រីទៅនៅខាងអញ្ចឹងឆ្លងកាត់ដល់គេទេឆ្លងកាត់ទី1គឺឆ្លងកាត់រូបភាពដែលយើងមើលនឹងឆ្លងកាត់ទី1គឺឆ្លងកាត់ ណែកែវកံមុខណែទី2គឺឆ្លងកាត់អាកូនកមុមហើយនឹងបស្រីហ្នឹងទី3គឺឆ្លងកាត់ lens lens ហ្នឹងគឺថាកែវខាងក្រៅនេះកម្លៃយើងថាកែវឬកញ្ចក់ផ្នែកខាងក្រៅឃើញណែអញ្ចឹងបលឺក៏ដោយរូបភាពវាចូលទៅហ្នឹងអាវាចូលទៅប្រចាំងអញ្ចឹងដោយយើងប្រចាំងកុនអញ្ចឹងបាទបាទហើយចូលទៅចំចំចំណែចូលទៅគឺបលឺហ្នឹងចំឬក៏រូបភាពហ្នឹងចំចំណុចកណ្តាលហ្នឹងតើបង បាទហើយអាមុខងាររបស់វាគឺជួយសារ៉េហើយសារ៉េរូបភាពហ្នឹងណាអញ្ចឹងសារ៉េទៅចំហ្នឹងហើយបានចាំងផ្លាតមកដល់ខាងក្រោយភ្នែកនេះខាងក្រោយបាទចាំងផ្លាតហ្នឹងមកដល់ផ្នែកខាងសន្ទប់ខាងក្រោយបិចាំងបិចាំងចំអីបិចាំងហ្នឹងគឺចំអា dish optic nerve ណា optic disc ណា optic disc អា dish ទៅតူរូបភាពទៅសរសៃខ្មែរយើងថាថា disc យ៉ាងដែរ disc ឬក៏ប្រព័ន្ធសរសៃបរសាទ ទៅទូរូបភាពប្រចាំងចំហ្នឹងចំបាទចំចំទៅបាននេះហ្នឹងចាប់យករូបភាពមកបញ្ជូនទៅគូក្បាលណាគូក្បាលកញ្ញារូបភាពហ្នឹងត្រឡប់មកវិញឃើញថាអូរបស់ហ្នឹងជានេះរបស់ហ្នឹងជានោះណាជាមនុស្សជាសត្វជាអីចឹងទៅតាមរយៈការមើលឃើញគេណាបាទអញ្ចឹងគឺពឹងផ្អែកទៅលើកតាដែលខ្ញុំបញ្យល់យើងហៅថាសរីរាងរបស់ភ្នែកហ្នឹងផ្នែកនីមួយៗនៃសរីរាងរបស់ភ្នែកហ្នឹងគឺពឹងផ្អែកទៅលើអាហ្នឹងទៅអស់ ការមើលឃើញប៉ុន្តែប្រសិនបើណែវាចូលតែជំងឺអញ្ចឹងប្រសិនបើអឺសរីរាង្គនៃនៃនៃសរីរាង្គភ្នែកផ្នែកនៃសរីរាង្គរបស់ភ្នែកហ្នឹងវាមានបញ្ហាអាហ្នឹងឯងគេហៅជំងឺភ្នែកហ៎ណាឧទាហរណ៍ថាឥឡូវក 𝐞 ចក់ខាងមុខកូននីខូនីកូននីក 𝐞 ចក់ខាងមុខវាឆ្កូតទៅឲ្យវាខូចឃើញទេឬក៏បស្រ័យ ឬកោនកមុំឬកកកអាកញ្ចក់ខាងក្រោយ lens ពពុះ lens គេកញ្ចក់ខាងក្រោយវាស�ាប់វាខោចយើងមើលមិនឃើញឃើញទេឬកថាអាបីខាងមុខហ្នឹងអាបីសន្ទប់ខាងមុខហ្នឹងវាល្អប៉ណ្ណេះចោះអាខាងក្រោយយកខោចឃើញទេនេះនេះអញ្ចឹងអាខាងក្រោយវាខោចឧទាហរណ៍ថាលើតខ្សែសន្ទប់រីទីនហ្នឹងវាវាក្រិនណាឬកវាលេ អឺឬក៏ថាសរសៃគេហៅសន្ទាប់ macula ហ្នឹងក៏វាខោចឬក៏វាសឹកហីទេឬក៏ថា dish ណា dish ហ្នឹង dish optic ហ្នឹងណាវាវាសឹកណាវាខោចដែរឬវាប៉ោងវាវៀចស្តីតែរឿងរបស់ភ្នែកទាំងអស់ឃើញណាបាទស្តីរឿងរបស់ភ្នែកទាំងអស់ណាអញ្ចឹងហើយបានថាបើអញ្ចឹងបានយើងយល់ដោយដោយយកខ្ញុំតែជាមៀបជូនបងបងប្អូនថា រឿងមនុស្សយើងនេះមានស្អីខូចនឹងណាមានមាត់ឈឺមាត់មានចិមុះឈឺចិមុះមើលមានភ្នែកឈឺភ្នែកណ៎មានមានអឺទស្ស័យអ وبت ិកឈឺសរសៃអ وبت ិករបស់ភ្នែកណាមានកែវភ្នែកឈឺកែវភ្នែកគេទេមនុស្សយើងវាអញ្ចឹងអានឹងជិះទូទៅអញ្ចឹងហើយបាន យើងម្នាក់ៗត្រូវតែមានការយល់ដឹងពីរឿងរ៉ាវរបស់ភ្នែកហ្នឹងបើសិនមិនចឹងទេយើងអត់អាចព្យាបាលកើតទេព្រោះយើងមិនដឹងខូចអីហើយមិនដឹងតើរោគាថែទាំរបៀបម៉េចដោះស្រាយរបៀបម៉េចអញ្ចឹងបងខ្ញុំបាទលើកពីរឿងរ៉ាវរបស់ភ្នែកនេះឲ្យយល់ណាឲ្យយល់ណាអញ្ចឹងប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 ងគួរតែមានការស្វែងយល់ឲ្យបានស៊ីជម្រៅណាបាទអញ្ចឹងក្នុង YouTube អាចមើលជារូបភាពបានប៉ុន្តែក្នុង Facebook មើលមិនបានទេអញ្ចឹងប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 ងអាចចូលមើល YouTube បើសិនចាំបាច់ណា YouTube EBC ហើយដកឃ្លែទៅពន្យល់សុខភាពណា ABC ដកឃ្លែទៅ EBC ជាភាសាអង់គ្លេសហើយដកឃ្លែបន្តិចទៅពន្យល់សុខភាពសកខ្មែរនឹងអាចជួយមើលបានហើយអញ្ចឹងផ្នែកណានៅល្អណាមើលឃើញច្បាស់ផ្នែកនៅល្អអនស្អាតផ្នែកនៅល្អមើលឃើញច្បាស់ធៀបផ្សំរបស់ផ្នែកទាំងអស់នៅល្អជាពិសេសបាទឥឡូវយើងមើលធៀបផ្សំរបស់ផ្នែកឥឡូវខ្ញុំដូចខ្ញុំបកយល់មិនអញ្ចឹងណា ពេលតកតងទៅនឹងហ្នឹងឥឡូវគាត់បញ្ជាក់ម្ដងទៀតទេគឺផ្នែកពោះអសនៃភ្នែកសងខាងនេះគេហៅ sclera នៅ sclera ហ្នឹងគឺផ្នែកពោះអសនៃភ្នែកបាទហើយកែវខាងមុខគេហៅថាកែវខាងមុខឬក៏កែវខាងក្រៅយើងហៅអញ្ចឹងក៏បានដែរកែវខាងមុខក៏បានកែវខាងក្រៅក៏បានបាទអាហ្នឹងហៅខុននេះហើយប្រសិ័យភ្នែកហៅថា iris យេណា បាទហើយកូនកំមមខ្មែរយើងហៅតកូនកំមមអញ្ចឹងពាក្យខ្មែរ i pupil pupil ហ្នឹងក៏អាចថាកូនសិសអញ្ចឹងដែរណាប៉ណ្ណិបើនិយាយភ្នែកកូនកូនកំមមឯងណានិយាយភ្នែកកូនកំមមអាខ្មៅអាអត់ប្របាក់ចំណាំឯអាខ្មៅចំអាចំណុចកដាលហ្នឹងអាហ្នឹងហៅកូនកំមមឯងហ្នឹងបាទហើយបាទសងខាង សង euh, no ់ខាងអាខ្មៅហ្នឹងអាហ្នឹងគេហៅ iris អាហ្នឹងមានពណ៌ផ្សេងផ្សេងទៅតាមពូជសាសន៍របស់មនុស្សដូចជាពួកអឺរ៉ុបអីវាមានពណ៌ខៀវពណ៌ធ្នោតឬពណ៌ផ្សេងផ្សេងអីចឹងទៅអាហ្នឹងពួកអឺរ៉ុបពូជសាសន៍មនុស្សយើងផ្សេងគ្នាបាទហើយបើសន្ទប់ពីហ្នឹងបើតប់ហ្នឹងគេហៅកញ្ចក់ភ្នែក lens ឃើញទេបាទហើយដល់នៅផ្នែកខាងក្រៅវិញអានេះផ្នែកខាងក្រៅអាបាតភ្នែកនោះអាអាផ្នែកខាងក្រៅបាតភ្នែកហ្នឹងគេហៅសន្ទប់ retina ណាស់សត្វរីទីនហ្នឹងគឺថាវាវាវាប្រទេសជាជាភ្នាសជាសត្វមួយបတ်នៅម៉ាវាវែងអញ្ចឹងបាទវាជាសត្វនៅពីក្រោយនៅបាតក្រោយភ្នែកហ្នឹងមែនទេបាទហើយអឺសត្វរីទីនហើយយងមានយងមានគេហៅថាឌីសបាទឌីសប្រព័ន្ធអុបติกណាអាហ្នឹងគឺឌីសប្រព័ន្ធអុបติกសម្រាប់ចាប់រូបភាពបាទអាឌីសហ្នឹងហើយសត្វរីទីនហ្នឹងវា និយាយទៅអាឌីហៃនឹងស្រទាប់រីទីនហ្នឹងគឺវានៅជាមួយគ្នាប៉ិនវានៅមកខាអាស្រទាប់រីទីនវាធុំវាវាវែងហើយដល់ប្រព័ន្ធឌីអ وبت ិកហ្នឹងគឺវានៅជាមួយនឹងវានៅក្នុងវានៅក្នុងស្រទាប់ដឹងបាទហើយអាហ្នឹងសម្រាប់ចាប់បច្ចូនតាមសរសៃប្រព័ន្ធអ وبت ិកហ្នឹងទៅកាន់ខួរក្បាលបាទហើយយើងមានខួរក្បាលគេ ਨੇ វាមានអញ្ចឹង អញ្ចឹងបើសិនផ្នែកទាំងអស់ហ្នឹងទាំងទាំងប្រមាណហ្នឹងគឺថាវាមានបញ្ហាអាហ្នឹងគឺយើងខូចផ្នែកហើយមានបញ្ហាផ្នែកហើយហើយជំងឺភាកច្រើនហ្នឹងគឺវាតកតហ្នឹងវាលើកលែងតែយើងរបួសយើងអីផ្សេងផ្សេងណាឧទាហរណ៍ថាយើងគ្រោះធ្នាក់ចាបប៉ះប៉ល់ទៅដល់ផ្នែកទាំងមូលហ្នឹងខូចអាហ្នឹងរឿងហ្នឹងរឿងរឿងគ្រោះរបួសវាត្រូវហើយបាទប៉ុន្តែរឿងនេះខ្ញុំចង់បញ្យល់ជូនហ្នឹងគឺដើម្បីឲ្យបងៗប្អូនៗបានជ្រាបថាយើងអាចនឹងឈឺអីហើយទៅដោះស្រាយរបៀបម៉េច ណ៎ភ្នែកនេះភ្នែកប្រភេទអីឈ្មោះប្រភេទរបៀបម៉េចឈ្មោះមួយណាបាទវាមានឈ្មោះហ្នឹងឈ្មោះយើងនិយាយមួយម៉ាត់ថាឈ្មោះភ្នែកងើងភ្នែកខូចភ្នែកខ ساوي ភ្នែកយើងនិយាយអញ្ចឹងហ่ะប៉ណ្ណោះខ ساوي ខ ساوي ឲ្យភ្នែកណាណែគេទៅតាមដានជួនកាលអាមុខនៅល្អហ่ะប៉ណ្ណោះខូចឲ្យក្រៅខូចឲ្យក្រៅភ្នែកឲ្យក្រៅហ៎ឲ្យក្រៅនោះមិនមានទៀត ជួរកៅអាក្រោយនោះមាន2 3 4 5ផ្នែកទៀតឃើញទេជួរកាខូចទៅមួយឯណាប៉ណ្ណោះយើងភៀសបាល់អត់ទៅវាទៅជាបញ្ហាហោះឥឡូវនិយាយពីខូចឲ្យមុខជួរកៅអាមុខនោះបីសន្ទប់ខាងមុខនោះគឺថាវាមានណានាមួយខូចឃើញទេអឺវាអាចខូចអាកញ្ចក់ខាងក្នុងអាបស្រីខាងក្រៅឬក៏កូនក្មុំឬក៏អឺខនីណាកញ្ចក់ខាងក្រៅឃើញទេវាមានអញ្ចឹងផ្នែកនោះវាមានច្រើនអញ្ចឹង អញ្ចឹងហើយបានយើងត្រូវเตรียมទិះការយល់ណាអញ្ចឹងបងៗប្អូនៗបាទเตรียมទិះយល់រឿងដល់អញ្ចឹងនេះអឺបិយល់លំអិតណាតកតងទៅនឹងផ្នែកពអសគេហៅសក្លារាហ្នឹងគេហ្នឹងសក្លារាហ្នឹងផ្នែកពអសអាខាងសសអឺសសហ្នឹងបើតាមពិតទៅវាជូលប្រហែលជា80%បើយើងយកភ្នែកហ្នឹងចេញមកក្រៅណាបើយើងយកភ្នែកហ្នឹងឧទាហរណ៍ថាភ្នែកហ្នឹងគេខ្វេះចេញមក បាទខ្វះចេញមកយើងយើងមើលឃើញក្នុងអាគម្ពីរផ្នែកឯគេຖືជាម៉ូលຖືជាគម្ពីរផ្នែកអានេះយើងយកចេញមកក្រៅអាអាប្រសរីហើយនឹងកូនកុំមនឹងវាស៊ីប្រហែលជា20%ទេអញ្ចឹងអាផ្នែកពណ៌សនៃផ្នែកនឹងគឺប្រហែល80%ផ្នែកពណ៌សច្រើនណាស់ណាប៉ុន្តែដោយសារវាបាំងតបបាំងសាច់ផ្នែកបាំងកោហងផ្នែកឯងយើងមើលឃើញប៉ុន្តែពណ៌សហ្នឹងគឺចំណែកធំហើយអាពណ៌សហ្នឹង ក៏វាមានទូនីតិនៅក្នុងការការពារណាកុំឲ្យមានការប៉ះពាល់ទៅដល់ផ្នែកខាងក្នុងនោះបើសិនឧទាហរណ៍ថាមានរបស់អីមកមកចូលទៅវាទប់ស្កាត់បាទវាទប់ស្កាត់ដោយជាដីដោយជាធូលីដោយជាស្អីចូលសម្រាមអីចឹងទៅណាបានដាសនឹងទប់វាអាចប៉ះពាល់ក្នុងនោះអញ្ចឹងពេលទៅប៉ះទៅប្រព័ន្ធប្រសាទរំញោចប្រចែកទឹកភ្នែកមកលាងភ្នែកហ្នឹងដើម្បីយករបស់នឹងចេញអាហ្នឹងវាជាធម្មជាតិរបស់មនុស្សយើងអញ្ចឹង បាទហ្នឹងគឺថាផ្នែកពអសនេះផ្នែកហ្នឹងហៅថាសក្លារាណាបាទហើយកូននេះដូចពយល់អញ្ចឹងថាកែវផ្នែកកែវពីរខាងក្រៅណាកែវពីរខាងក្រៅណាកែវខាងមុខក៏បានខាងក្រៅបងណាកែវអញ្ចឹងគេរូបភាពណាសម្រាប់បងបងបងអូននៅខាង YouTube អាចមើលដឹងអាកែវខាងមុខហ្នឹងអញ្ចឹងអាកែវខាងមុខហ្នឹងសម្រាប់បិទការពារទៅណោះបាទបិទការពារទៅខាងក្នុងហ៎អាប្រសិរីហើយណាកូនកុំមហ៎ណាកែវខាងក្នុងណោះកុំអោយវាខូច ឃើញដែរសម្រាប់បတ်អញ្ចឹងបន្តអានឹងអាចបញ្ហាដែរអឺឧទាហរណ៍ថាយើងគ្រោះថ្នាក់បាក់បាយអីចំខូចកែវនឹងក៏មានដែរឆ្កូតកែវនឹងក៏មានដែរប៉ុន្តែជាធម្មជាតិរបស់មនុស្សយើងបើសិនប៉ះពីល្មមល្មមអឺអាកែវនឹងគឺថាវាអាចផ្សះព្យាបាលដោយខ្លួនឯងក្នុងរយៈពេល48ម៉ោងណាតាមគោលការណ៍សុខភាពដែលសិក្សាស្រាវជ្រាវណាអស់មកថាយើងងាយប៉ះអីបន្តិចបន្តួចវាសះខ្លួនវាតាមហ្នឹងប្រកែអ បាទក <Adams> ្ន <Christina> <business> ុងរយៈពេល48ម៉ោងគឺវាបិទបាំងខ្លួនឯងជាផ្សះខ្លួនឯងដល់បងអាកែវហ្នឹងអញ្ចឹងលើកលែងទៅប៉ះវាធ្ងន់តែបើតានតិចតួចឧទាហរណ៍អញ្ចឹងណាអាហ្នឹងវាអាចសះខ្លួនឯងណាប៉ុន្តែទោះបីវាសះខ្លួនឯងយ៉ាងណាក៏ដោយក៏ទៀមទាសមត្ថភាពសះខាងក្នុងអញ្ចឹងបានថារឿងសមត្ថភាពសះខាងក្នុងហ្នឹងវាជាកត្តាសំខាន់មនុស្សយើងសំខាន់ណាស់ណាត្រូវគិតគូរដល់រឿងហ្នឹងណាការណាបាត់សមត្ថភាពសះខាងក្នុងអាហ្នឹងជាបញ្ហាហើយ បាទអញ្ចឹងស្កល់ណាកើកើកងដងឥឡូវយើងមើលនេះអានេះគេហៅថាប្រស្រ័យប្រស្រ័យហ្នឹងគឺថាក aléng ពណ៌អឺសងខាងកូនកំបុំកូនកំបុំអាកដាលហ្នឹងគេណាបាទកដាលកូនកំបុំហើយអាខ្មៅកដាលហ្នឹងអាហ្នឹងមានតែពណ៌ខ្មៅអត់មានពណ៌អីផ្សេងទេចំណែកអាប្រស្រ័យនេះអាចពណ៌ខៀវពណ៌ធ្នោតពណ៌អីកំបៅអាចពណ៌ផ្សេងផ្សេងគ្រាបាទអឺយើងហៅប្រស្រ័យប្រស្រ័យភ្នែកអញ្ចឹងណាភាសាខ្មែរ បាទឯកដាលហៅកូនកុំមអញ្ចឹងតើអញ្ចឹងយើងអាចស្គាល់ណាបងៗពូៗអាចស្គាល់តែស្គាល់អាហ្នឹងតំបងឲ្យស្គាល់ហ្នឹងសិនហើយបន្ទាប់ពីហ្នឹងតើមានកញ្ចក់នេះកញ្ចក់ភ្នែកនេះគេហៅថា lens lens ហ្នឹងគឺវានៅក្រៅគេអាហ្នឹងនៅក្រៅគេហើយបាទកញ្ចក់ភ្នែកហ្នឹងមានតួនាទីសម្រាប់ធ្វើអីសម្រាប់ពង្រួមរូបភាពឲ្យច្បាស់កុំឲ្យវាបែកបាទ ចាប់រូបភាពមកគឺបងរួមមកច្បាស់ណែបញ្ជូនមកក្រោយណែបញ្ជូនទៅបាតភ្នែកខាងក្រោយណោះឃើញអាកញ្ចក់ហ្នឹងណែអញ្ចឹងហើយកញ្ចក់ហ្នឹងសំខាន់ណាស់ហើយអាហ្នឹងវាវាមានទូរនីតិខ្លាំងជាងគេបងអស់ក្នុងការបងរួមណែវាធ្វើការដោយយើងសម្លឹងអញ្ចឹងឃើញទៅសម្លឹងទៅចាប់ចូលទៅចាប់ចូលទៅក្នុងណែឃើញរូបភាពច្បាស់ឃើញជាកុំព្យូទ័រឃើញជាទូរស័ព្ទឃើញជាស្អីស្អីអញ្ចឹងទៅ បាទហើយកន្លែងហ្នឹងរបស់រូបភាពអញ្ចឹងបើដល់ពេលវាចូលតើវាពង្រួយពង្រួយហើយវាបាញ់អាពលឺហ្នឹងក៏ចំមកកន្លែងណែនេះហ្នឹងកន្លែងនេះប្រព័ន្ធអុបติกហ្នឹងបាទដល់បាញ់ចំទៅយើងចាប់ជាប់ចាប់រូបភាពបញ្ជូនគោខ្វាលគោខ្វាលទទួលស្គាល់ថាអូអាហ្នឹងរូបភាពនេះរូបភាពនោះបញ្ជូនញៀនមកវិញណាសេនស័រមកវិញថាហ្នឹងជាស្អីជាស្អីតាមកាសនបត្តិតាមជារូបរៀបអីយ៉ាងហ្នឹងអញ្ចឹងទៅ បាទហើយអាក 𝐞 ចក់នឹងច្រើនតែបញ្ហាណាអាអាឡែននឹងឲ្យច្រើនបញ្ហាអានឹងបញ្ហាជំងឺអានឹងខ្លាំងជាងគេបើថាបញ្ហាផ្នែកខាងមុខវាផ្នែកខាងកែវខាងមុខខាងខាងកែវណាអានឹងមិនសូវមានទេលើកលែងយើងឆ្កូតយើងយកបូសស្នាមអីអានឹងរឿងផ្សេងប៉ុន្តែជំងឺផ្នែកខាងក្នុងជំងឺដែលកើតឡើងហ្មងມັນងាយទេហើយនឹងអាបឫស្រីផ្នែកហើយនឹងកូនក្មុំក៏ចឹងដែរលើកលែងដែលយើងប៉ះពាល់បាទមិនសូវមានការខូចលើកប៉ះពាល់អានឹងបានវាខូចណា បាទនេះចង់ពន្យល់ជូនប៉ុន្តែអាអាពះពន់ទៅនឹងអារឿងកៅនឹងសំខាន់ជាងគេអាហ្នឹងអាហ្នឹងខូចហ្នឹងច្រើនតែខូចជំងឺអីពួកកៅហ្នឹងវាមានទួលន िती សកម្មជាងគេមកអស់នៅក្នុងនៅក្នុងអាអាសត្វបខាងមុខហ្នឹងគឺមានទួលន िती សកម្មជាងគេអញ្ចឹងហើយឲ្យតែមនុស្សប្រชมខូចគឺបាយភ្នែកនឹងតាមបងបាទមនុស្សប្រชมខូចគឺបាយភ្នែកណបងបាយភ្នែកបានន័យថាម៉េច បាននិយាយថាកៅនឹងវាលេងលេងលេងថ្លាល្អទៀតណាកៅនឹងអឺលេងថ្លាកៅនឹងទៅជាស្អាតបាទទៅជាស្អាតឃើញម្ដងបន្តិចម្ដងបន្តិចព្រោះអានឹងវាមានទួលនីតិខ្លាំងជាងគេណាដូចខ្ញុំនិយាយយ៉ាងថាវាមានអីខូចនឹងយ៉ាងហ្នឹងណាប៉ុន្តែអាកណ្ដានឹងវាវាធ្ងន់ជាងគេពីព្រោះបន្ទុករបស់វាខ្លាំងបាទសកម្មភាពរបស់វាខ្លាំងអញ្ចឹងវាងាយខូចហើយបូករួមជាមួយនឹងអឺ បានដូចយើងវាវិចំណាស់ផងវាងាយខូចហ្នឹងបាទងាយខូចហ៎បាទអញ្ចឹងហ្នឹងអាហ្នឹងគេហៅកែវហ្នឹង lens ហ្នឹងណាយល់អញ្ចឹងយល់ពីរឿងភ្នែកហ្នឹងបាទហើយនិយាយពីផ្នែកខាងក្រោយម្ដងផ្នែកខាងក្រោយដូចខ្ញុំពន្យល់តដ ael មិនអញ្ចឹងថាអាបាតភ្នែកហ្នឹងបាតហ្នឹងគឺសន្ទាប់ធំអឺដែលបាត់បាំងខាងខ្នងគេបងអស់ អាន तिन, ឹងហៅថារីទីនរេទីណាភាសាអង់គ្លេសហៅរេទីណារេទីណាហ្នឹងគឺអឺភាសាខ្មែរយើងវាអត់មានអីបកទេយើងហៅថាសន្ទប់រីទីនសន្ទប់រីទីនហើយសន្ទប់រីទីនហ្នឹងគឺប្រឈមនៃការរលាកដែរប្រឈមហ្នឹងបាទពីព្រោះវាមានកតាផ្សេងៗអាចមានការរលាកឬក៏សឹកបាទហើយសន្ទប់ហ្នឹងក៏មានទួលនីតិសំខាន់ដែរណាសម្រាប់ចាប់រូបភាពដែរហ្នឹងបាទវាមានទួលនីតិចាប់រូបភាពសេរីរូបភាពដូចគ្នាអញ្ចឹង បាទសរេឲ្យមិនប៉ិនមិនខ្លាំងដូចជា dish ទេ dish មិនមានសំខាន់ខ្លាំងជាងគេបងអស់ដែរអាដឹងបាទចូលមួយទៀតគេហៅ optic dish optic dish ហ្នឹងគឺថា dish ប្រព័ន្ធ optic អាហ្នឹងបានសំខាន់ប្រព័ន្ធ optic ហើយនឹងប្រព័ន្ធប្រសាទ optic បាទប្រព័ន្ធប្រសាទ optic ហើយនឹង optic dish ហ្នឹងនៅជាមួយគ្នាទេអាមួយក្បាលក្បាលសម្រាប់ចាប់ជាថាវាណាគេហៅថាថា dish dish ហ្នឹងបកថាថាចឹងទៅ បាទឬក្បាលអញ្ចឹងមកហើយបានទៅចាប់បញ្ជូនប្រស័យអុបតិកអញ្ចឹងប្រស័យអុបតិកចាំតាំងពីក្បាលរហូតដល់គូក្បាលណាតាំងពីក aléng រហូតដល់គូក្បាលអូខេណាបាទអញ្ចឹងយើងមានអញ្ចឹងអាយើងមានអឺディសប្រព័ន្ធប្រសတ်អុបតិកឬក៏ប្រព័ន្ធប្រសတ်អុបតិកណាឬក៏យើងហៅថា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 អញ្ចឹងក៏បានដែរបាទអញ្ចឹងអញ្ចឹងយើងមើលលក្ខណៈភិនភាពនឹង ចឹងយល់ហើយណាបាទយល់ហើយហើយសន្ទប់មួយទៀតគេហៅសន្ទប់ macula សន្ទប់ macula ហ្នឹងគឺវាវាជាសន្ទប់មួយដែលសំខាន់ដែរវានៅកដាលបាទនៅកដាលសន្ទប់រីទីនវាចែកពកដាលសន្ទប់រីទីនបាទចែកពកដាលហ្នឹងណាបាទហើយអាហ្នឹងក៏បញ្ចូលនៃការរលាកបញ្ចូលនៃការខូចខាត សក្តជាពិសេសសក្តណាហ្នឹងអាចត្រូវសក្តសក្តមូលហេតុអីបានសក្តអាហ្នឹងវាតេកតងទៅនឹងកតាចររយ៉ាងកតានិយាយដោយគ្លីថាពេលដែលយើងចាស់តើវាត្រូវខោចត្រូវខោចត្រូវសក្តហើយត្រូវបើមានជំងឺផ្សេងផ្សេងកាន់រុញទៀតអញ្ចឹងបានជាពិសេសអ្នកដែលមានជំងឺទឹកនោមផ្អែមជាដដែលហ្នឹងវាប្រឈមនឹងការខោចអាប្រព័ន្ធភ្នែកហ្នឹងខ្លាំងជាងមនុស្សដទៃទាំងអស់បាទហើយតេកតងនឹងប្រព័ន្ធឈាមរត់អត់ស្មើ ណ៎នឹងក៏ចោតដែរអញ្ចឹងបាទនៅក្នុងភ្នែកនេះទាមទារឿងរាវរបស់ឈាមនឹងខ្លាំងណាស់ណាដើម្បីឲ្យស្មើឲ្យល្អហ្នឹងបាទអញ្ចឹងអញ្ចឹងឥឡូវយើងស្ដាប់ទាំងអស់គ្នាបងបងបងបានយល់ហើយណារឿងរាវហ្នឹងឥឡូវចូលទៅដល់សមត្ថភាពមើលឃើញយើងដឹងឲ្យខ្ញុំនិយាយថាការមើលឃើញការមើលឃើញរបស់មនុស្សម្នេញម្នេញហ្នឹងគឺមើលឃើញច្បាស់មើលឃើញល្អហ្នឹងដោយសារផ្នែកនៃសរីរាង្គហ្នឹងល្អអញ្ចឹងចាប់រូបភាពចូលទៅក្នុងកែវកម្មុកចូលទៅប្រឡោះ ប្រើស្រីហើយនឹងកូនកុំមហើយចូលទៅក្នុងកែវខាងក្រោយមិនមែនខាងក្រោយផ្នែកទេកែវសត្វខាងមុខដែរប៉ិនវានៅផ្នែកខាងក្រោយអាឡែនសនឹងអាកែវនឹងវាចាប់បង្រួញរូបភាពណឲ្យច្បាស់មែនទែនហើយបានបញ្ជូនទៅកាន់បាទប្រព័ន្ធថាអ وبت ិកនៅនៅខាងក្រោយបាតផ្នែកនោះនៅជាមួយនឹងសត្វរីទីណូហើយបានបញ្ជូនរូបភាពអានឹងការមើលឃើញវាទៅអ៊ីចឹងណា បាទឥឡូវយើងនិយាយពីរឿងការខូចភ្នែកហើយនិងខ ساوي ភ្នែកឥឡូវខ ساوي ដោយសារអីខូចដោយសារអីបាទអឺតាមការសិក្សាស្រាវជ្រាវផ្នែកខាងវិទ្យាសាស្ត្រគេរកឃើញអឺពពាន់នឹងជំងឺភ្នែកមួយចំនួនដែលខ្ញុំបាទលើកមក4ចំណុចធំធំដែលជាជំងឺកើតនៅខាងក្នុងភ្នែកនឹងតែម្ដងយើងអត់និយាយអំពីផលប៉ះពាល់នៅផ្នែកខាងក្រៅទេអាផលប៉ះពាល់នៅផ្នែកខាងក្រៅអានឹងយើងដឹងហើយ ແລະប៉ុន្តែអារឿងកើតនៅខាងក្នុងហើយការកើតនៅខាងក្នុងហ្នឹងតើជំងឺអីហើយជំងឺនីមួយនីមួយហ្នឹងវាទៅទទួលរងពីអីណែដែលដែលវាវាប៉ះពាល់ទៅដល់ភ្នែកហ្នឹងបាទហើយជំងឺទាំងអស់សុទ្ធតែពាក់ព័ន្ធនឹងរឿងរ៉ាវរបស់ភ្នែកហើយព្យមនឹងការងងឹតភ្នែកបាទបើសិនយើងដោះស្រាយអត់ទាន់ឬក៏ដោះស្រាយអត់ចំគោលដៅឬក៏មិនបានថែទាំអានឹងព្យាយាមការព្យាយាមប្រឈមប្រឈមនឹងខូចភ្នែកទាំងស្រុងងងឹតមើលអត់ឃើញណែ បាទទី1យើងឲ្យពាក្យសាអង់គ្លេសហៅថា H related macular degeneration ពាក្យខ្មែរបកប្រែថាជំងឺខ្សោយស្រទាប់ macular របស់ភ្នែកនឹងទី1ជំងឺដែលអាសាកើតហើយជាជំងឺដែលបញ្ឈុំនៃការខូចភ្នែកជំងឺហ្នឹងគឺចាប់ពីស្រាលទៅធ្ងន់ដូចគ្នាណ៎ទី2ជំងឺ cataract ដែលពាក្យខ្មែរបកថាជំងឺភ្នែកឡើងបាយ ណ៎ទី3ជំងឺ diabetic retinopathy ណ៎ផ្នែកយើងថាខូចភ្នែកដោយសារទឹកដុំផ្អែមបាទខូចភ្នែកដោយសារទឹកដុំផ្អែមហ្នឹងក៏ជាជំងឺមួយណ៎ប្រហាក់ប្រហែលហ្នឹងដែរហើយទី4ជំងឺ glaucoma យើងបកប្រែខ្មែរថាជំងឺទឹកដក់បាត់ភ្នែកឃើញទេជំងឺទាំង4នេះជាជំងឺកើតនៅខាងក្នុងណ៎ជាជំងឺកើតខាងក្នុងហើយជំងឺទាំង4ហ្នឹងគឺថាជាជំងឺដែលប៉ះពាល់ទៅដល់ភ្នែក ខ្លាំងបាទមនុស្សសឹងតែទាំងអស់គ្នានឹងឯងឲ្យទៅចាប់ពី V 40 50ឡើងទៅជាពិសេស50ឡើងទៅចាស់ចាស់ហ្នឹងគឺភ្នែកហ្នឹងអនទៅតាមហ្នឹងចាប់ពីឆែងឡើងទៅបាទចាប់ពីឆែងឡើងទៅគឺអនហើយហើយគាត់តែខ្លះអនខ្លាំងខ្លះអនបន្តិចនៅខ្លះក៏ដោយសារតែមានជំងឺផ្សេងផ្សេងអីគេកាត់ឡើងចឹងទៅអញ្ចឹងឥឡូវយើងមើលជំងឺនីមួយៗដែលមានផលប៉ះពាល់ទៅដល់ភ្នែកនេះឯងណា បាទទ <tod ី1បាទជំងឺខ្សោយសត្វម៉ាកូឡារបស់ភ្នែកដែលយើងហៅថា x related macular degeneration ណាជំងឺខ្សោយសត្វម៉ាកូឡារបស់ភ្នែកហ្នឹងជំងឺយ៉ាងម៉េចជាប្រភេទជំងឺភ្នែកដែលចាប់ដើមពីធ្ងន់ទៅធ្ងន់ទៅដែលចាប់ដើមធ្ងន់ទៅធ្ងន់ទៅរយៈពេលយូរបានន័យថាយើងមានជំងឺហ្នឹងប៉ះដល់យូរវាធ្ងន់ហ្នឹងធ្ងន់រយៈពេលយូរវាមិនតែងវុបធ្ងន់យូរភ្លាមទេវាអូវប្លាយពីស្រាលទៅធ្ងន់ បាទពីស្រាលដបងមើលមិនសូវឃើញតិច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 អញ្ចឹងទៅហើយការជាបាលហ្នឹងក៏វាអត់ត្រូវរឿងអញ្ចឹងអូបលាយចូល4 5ឆ្នាំ4 10ឆ្នាំ5 10ឆ្នាំអញ្ចឹងយូយូដល់ដំណាក់កាលមួយទំនឹងងឹតឆឹងយកបដោយណែអាហ្នឹងជំងឺហ្នឹងបាទអញ្ចឹងស្ដាប់ឲ្យទាន់ណាជាប្រភេទជំងឺភ្នែកដែលចាប់ផ្ដើមធ្ងន់ទៅធ្ងន់ទៅរយៈពេលយូរវាជាមូលហេតុចម្បងដែលធ្វើឲ្យងឹតភ្នែកទាំងស្រុងឬង គង្កិតផ្នែកខ្លាំងឬកង្កិតផ្នែកសណ្ក្រងចំពោះមនុស្សអាយុជាង60ឆ្នាំឡើងបាទមនុស្ស60ឆ្នាំឡើងបិឆោម្លឹងហើយមូលហេតុអីបានដល់60មកពីតាមការសិក្សាស្រាវជ្រាវយើងសន្មពីតូចទៅសន្មពីបញ្ហាហ្នឹងវាតូចទៅយ៉ាងទៅបាទរហូតដល់ដំណាក់កាល60ឆ្នាំគឺចាប់ដើមធ្វើទុកខ្លាំងណែវាកើនឡើងដោយសារតែចំណុចកដាលនៃសន្ទប់រីទីនហៅថា Maxilla ហ្នឹងសឹករិចរិលណែឃើញណែបាទហ្នឹងសឹកសឹក អើចុះបើមានមានអីខូចហ្នឹងអាហ្នឹងនិយាយលើໃຄចឹងបាទមានអីខូចហ្នឹងអឺដូចខ្ញុំនិយាយចឹងថាវាមានសន្ទាប់ខាងក្រៅណោះបាទសន្ទាប់ខាងក្រៅដែលដែលសន្ទាប់ធំជាងគេយើងហៅថាសន្ទាប់រីទីនប៉ុន្តែនៅពាក្យកណ្ដាលសន្ទាប់រីទីនហ្នឹងគឺមានសន្ទាប់មួយគេហៅ Macula អញ្ចឹងវាខូចអាហ្នឹងហើយអា Macula ហ្នឹងក៏ជួយនៅក្នុងការ អ uh, ឺពង្រ <sa ឹងភ្នែកហ្នឹងពង្រឹងរូបភាពហ្នឹងណាឲ្យឲ្យច្បាស់ដែរណាបើសិនវាវាខូចអាហ្នឹងក៏ទៅរួចដែរគេហ្នឹងក៏ខូចភ្នែកដែរណាប៉ុន្តែគ្រាន់តែថាវាមិនព្រ្លាមទេគឺវាយូរវាវាมองមកខូចធ្ងន់ហ្នឹងវាយូរអញ្ចឹងយើងចេះតែព្រិលទៅព្រិលទៅម្ដងបន្តិចម្ដងបន្តិចហើយអាហ្នឹងរោវ៉ែនតាអត់ត្រូវទេណាអាជំងឺអញ្ចឹងអញ្ចឹងក៏រោវ៉ែនតាអត់ត្រូវទេដាក់វ៉ែនតាស្អីក៏មិនត្រូវដែរបាទវ៉ែនតាបានតែមនុស្សមាញោពេទេ ណេះជំងឺមញូបពេហៃមញូបរឿងផ្សេងដាច់ដលែកមួយទៀតមញូបរឿងរឿងតាក់តងទៅនឹងអឺការប្រចាំងរូបភាពវាអត់ត្រូវដោយសារអីដោយសារជួនកលអាកែវភ្នែកនោះវាខប់ពេកវាកោងពេកណែឬក៏ក្របភ្នែកវាវែងពេកឬក៏វាខ្លីជ្រុលណែវាចេះវាមានរឿងរបស់វាផ្សេងដាច់ដលែកវាអត់មានពាក់ព័ន្ធនៅខូចទាំងខាងនេះអាមញូបណែអាមញូបយើងប្រើវ៉ែនតាប្រែអីទៅអានោះបានប៉ុន្តែនេះអត់ប្រើវ៉ែនតាបានទេ បាទតើព្យាបាលខាងក្នុងនឹងមិនទៅរួចហើយបើសិនទុកអោយងើងឹតទៅហ្មងអានេះចប់ទៅហ្មងអត់មានព្យាបាលកើតទេចប់អត់មានវិធីសាស្ត្រឯកើតទេអាហ្នឹងចាំពយលជូនអញ្ចឹងណាអញ្ចឹងអាយុ60ឆ្នាំឡើងបិឈរមកហ្នឹងភ័យច្រើន60ឆ្នាំបាទអញ្ចឹងស្ដាប់អោយតន់បងៗបបូនហើយវាកើតឡើងដោយសារសឹកអាហ្នឹងសឹកអាបពព័ន្ធ macula ហើយការសឹកហ្នឹងសុខថាមិនបានសឹកអានេះវាមូលហេតុដោយសារចាស់ដោយសារចាស់ហើយវាអាចនឹងមានកតាដូចជាមានជំងឺផ្សេងផ្សេង កើតឡើងប្រព័ន្ធឈាមរត់ស្រួលអីចឹងទៅឬក៏អាចមានស្កច្រើនទៅប៉ះបលធ្វើឲ្យលាកយូរទៅរឹងក្រិនសឹកបណ្ដោយគេនេះវាមានអញ្ចឹងណាបាទវាមានកតាផ្សំច្រើនអញ្ចឹងណាមិនមែនមិនមែនមូលហេតុតែមួយទេវាអាចតាកតងទៅនឹងជំងឺដោយសារវាមានស្កច្រើនអញ្ចឹងពេកណាពូស្កវារត់តាមរសាយឈាមហើយសរសៃឈាមហ្នឹងអានោមស្កទៅបុកខូចរសាយឈាមបណ្ដោយពូស្ក អឺកំハពវាខ្លាំងពេកអត់បានតែខូចភ្នែកអញ្ចឹងខូចភ្នែកដោយសាររឿងអញ្ចឹងដែរឃើញណាហ្នឹងវាអាចមកពីមូលហេតុហ្នឹងអាចមកជួងកាលអត់មានទឹកដុំផ្អែមទេប៉ុន្តែដោយសារមនុស្សហ្នឹងមានជំងឺលើឈាមបាទគាត់មានជំងឺលើឈាមអញ្ចឹងអាលើឈាមហ្នឹងដូចថាវាអឺសម្ពាធឈាមវាអត់ស្មើណាម្ដងខ្លាំងម្ដងខ្សោយម្ដងខ្លាំងម្ដងខ្សោយអញ្ចឹងកាលណាខ្លាំងខ្សោយខ្លាំងខ្សោយវាបុកអត្តស័យឈាមហ្នឹងខូចក្រិនសឹកអីចឹងទៅឃើញណា អញ្ចឹងហើយមួយយ៉ាងទៀតវ័យចាស់ផងបាទមួយយ៉ាងវ័យចាស់អញ្ចឹងហើយបានជំងឺនេះវាអស់បលាយយូរវែងណាស់មិនមែនភ្លាមភ្លាមខូចភ្នែកទេណាជំងឺគេហៅថាខសយសត្វតបម៉ាស់មាក់ស៊ុលារបស់ភ្នែកហ្នឹងណាបាទអាហ្នឹងចង់ពន្យល់ជូនបងបងប្អូនអញ្ចឹងភាកច្រើនកើតអាហ្នឹងគឺច្រើនណាស់សពថ្ងៃខសយភ្នែកហ្នឹងគឺយើងនិយាយភាសាខ្មែរធម្មតាយើងនិយាយថឹងឲ្យត្រចះខសយអាហ្នឹងភ្នែកបាទចាស់ខូចឯភ្នែកចាស់ខសយអាភ្នែកអាពាក្យថាចាស់ខសយអាភ្នែកខូចអា អញ្ចឹងបានយើងយល់ដឹងយើងថែតំពីក្មេងទៅអត់ស្អុយអីបាទឧបមាថាវាត្រូវខូចយើងថែទៅវាខូចនឹងវាតិចតួចណែអានឹងចង់ទៅយល់ជូនបងបងប្អូនឲ្យជ្រាបណាបាទនឹងនឹងខូចអីទៅខូចទៅវាវាវាក្រឹងវាសឹកវារីចអីចឹងទៅខូចទ្រងទ្រាយរបស់វាចាប់រូបភាពអត់បានទេស្ងួតអីចឹងបាទស្ងួតឬក៏សើមជ្រុលអីចឹងទៅអា អឺប្រព័ន្ធទស័យសតប់ macula របស់អឺ retina ហ្នឹងណាបាទអឺខ្ញុំបាទសូមបញ្ជាក់ជូនពីរឿងការព្យាបាលជំងឺប្រភេទហ្នឹងអានេះបើសិនក្នុងករណីងងឹតហើយអត់មានព្យាបាលអ្វីកើតទេជំងឺហ្នឹងណាដូចបានពន្យល់ពីកន្លងមកទុកឲ្យធ្ងន់អាហ្នឹងព្យាបាលលែងចាញ់ហើយបាទប៉ុន្តែបើសិនឧទាហរណ៍វានៅស្រាលណាអូម៉ារហើយឡើយយើងនៅរៀងមើលឃើញប៉ណ្ណិវាអត់ច្បាស់ដូចមុន ហើយយើងបានថៃតอมមិនតានទៅវេលាអានឹងជាវិធីល្អឬក៏យើងមិនតានខូចទេប៉ុន្តែយើងត្រូវកាថៃតอมអានឹងវិធីល្អទៀតឃើញទេអញ្ចឹងចង់បញ្យល់ជូនបងបងប្អូនអស់ជ្រាបថាតាមរយៈការសិក្សាស្រាវជ្រាវណាគឺមានពពកអាហារដែលសម្បូរតដោយសារជាតិមួយចំនួនណាដែលជួយភ្នែកនឹងគឺថាអាចជួយបានទោះបីថាយើងចាប់ដើមខ ساوي ខ ساوي ហើយក៏នៅទៅជួយបានលើកលែងតែងឹតទាំងស្រុងទៅបង អានឹងបើថាចប់ហើយដល់ចប់ហើយហើយឬក៏ខោយលមលមកឬក៏មិនតាន់ទេនៅទៅជួយបានអញ្ចឹងការងារអញ្ចឹងបានយើងមានគោលការណ៍ការងារក្នុងវិជ្ជាបាលអឺអ្វីដែលសំខាន់បំផុតអឺយើងគួរតែប្រើប្រាស់នៅសារជាតិមួយចំនួនគឺដូចជាវីតាមីន C ណែឃើញទេវីតាមីន C ហ្នឹងមានសារៈសំខាន់ណាស់មើលវីតាមីន C មានសារៈសំខាន់នេះអាហ្នឹងដែលយើងចាំបាច់ ព្រោះអាហ្នឹងគេប្រើដើម្បីអីដើម្បីជួយប្រឆាំងរលាកផ្សេងៗព្រោះអញ្ចឹងអញ្ចឹងវាច្រើនតរលាកគេនេះវាច្រើនរលាកអញ្ចឹងយើងប្រើវីតាមីន C ហ្នឹងណែចាំបាច់ហ្នឹងទី1ទី2វីតាមីន A វីតាមីន A វាមាននៅក្នុងនេះវាមាននៅក្នុង Spirulina maxima ណែអាហ្នឹងអាហ្នឹងយើងចាំបាច់ទៅប្រើសម្រាប់ជួយភ្នែកនៃជំងឺខ្សោយប្រព័ន្ធសសៃ Macula ណាហើយនឹងសារធាតុលូទីននេះលូទីន លូទីនហើយស៊ីសាន់ទីនណាសារធាតុលូទីននៃស៊ីសាន់ទីននឹងវាជាប្រភេទអឺគេហៅអឺ كاروتين អយណាប្រភេទអឺសារធាតុពណ៌អញ្ចឹងឥឡូវនេះយើងមានផលិតផលជួយភ្នែកខ្លាំងណាលូទីនហើយនឹងស៊ីសាន់ទីននេះគឺជួយភ្នែកខ្លាំងជាងគេបំផុតតាមការសិក្សាស្រាវជ្រាវអានឹងវាមាននៅក្នុងពពុះស្លឹកស្លឹករុក្ខជាតិបៃតងអញ្ចឹងបាននៅប្រឡាយបៃតងរបស់យើងសម្បូរ ណ៎ពពុះហ្នឹងប៉ណ្ណិយើងទទួលទានបានតិចចែកឥឡូវយើងមានផលិតផលសម្រាប់ភ្នែកហ្នឹងគឺមានសារធាតុលូទីនហើយនិងស៊ីសានទីនអញ្ចឹងគេរកឃើញថាអឺលូទីនហើយស៊ីសានទីនហ្នឹងខ្លាំងអញ្ចឹងបានយើងត្រូវប្រើហ៎វាមានពពុះសังก៉សីដែលត្រូវការចាំបាច់ដើម្បីផ្សះហើយមានពពុះគូបើណ៎សម្រាប់ជួយឲ្យសារីរាងរបស់ភ្នែកហ្នឹងដើរអញ្ចឹងផលិតផលដែលគួរប្រើហ្នឹងអាហ្នឹង បាទអ្នកដែលខោយភ្នែកជាពិសេសអ្នកខោយភ្នែកហ្នឹងបើបានប្រើអានឹងជាប់រលបគឺអត់ងាយខូចភ្នែកហ្នឹងឲ្យបានប្រើជាប់3 4 5ខែ6 7ខែទៅមួយឆ្នាំមិនទៅអត់ងាយខូចភ្នែកហ្នឹងតែជាពិសេសលូទីនហ្នឹងកុំចោលឲ្យសោះបាទងាយចៃងាយចង់ថា3មុខហ្នឹងហ្មងបាទ3មុខហ្នឹងបើមិនបានប្រើអានឹងអូខេតែហ្មងបាទនេះជាជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណា ប quy... nâng... right ាទហ្នឹងគឺអ្នកដែលតាក់តោងខ ساوي ភ្នែកខ ساوي ភ្នែកណាសុំសុំបងបងបងជួយផ្សព្វផ្សាយតតគ្នាណាហើយជាពិសេសចាស់ចាស់ហើយក្មេងក៏ដោយបើសិនក្នុងករណីមើលភ្នែកយើងអន់យើងចាប់ដើមប្រាយហើយបាទហ្នឹងចំណុចទី1ដែលចង់លើកឡើងណាអញ្ចឹងផលិតផលឯគួរប្រើហ្នឹងគឺបីហ្នឹងបាទអឺមួយទៀត ជំងឺដាក់ឲ្យជាប់មកប្រយោជន៍ជាប់តគ្នាជំងឺផ្នែកឡើងបាយអានេះក៏ចឹងដែរផ្នែកឡើងបាយនឹងជាប្រភេទជំងឺដែលពាក់ពាន់កញ្ចក់ផ្នែកខាងក្នុងផ្នែកដូចខ្ញុំនិយាយចឹងថាវាមានកញ្ចក់ខាងក្រៅហើយបន្ទាប់ពីកញ្ចក់ខាងក្រៅផ្នែកយើងវាមានអីវាមានអាប្រសរីហើយនិងកូនកមុមវានៅជាមួយគ្នាមួយកដាលមួយខាងហើយបន្ទាប់មកវាមានអាកែវខាងក្នុងណោះអាកែវខាងក្នុងក្រៅគេនេះអានឹងគេហៅ lens lens ហ្នឹងណា អ so we we so, uh, uh, ាន so, ឹងហើយដែលប្រឆោមដូចខ្ញុំនិយាយថាអានឹងហើយដែលជាបញ្ហារឿងភ្នែកឡើងបាយគឺវានៅអ្នឹងវាអត់មានខូចដំណាប់ផ្សេងទេណាវានៅអ្នឹងឃើញទេអញ្ចឹងអាអាភ្នែកឡើងបាយហ្នឹងគឺអាកញ្ចក់ហ្នឹងវាឡើងសាបហ្មងវាអត់ឆ្លាវាដូចកញ្ចក់យើងអញ្ចឹងកញ្ចក់យើងដែលគេប្រើរាប់សិបឆ្នាំមកប៉ះពល់ពលືថ្ងៃប៉ះពល់ដីប៉ះពល់ទូលីណាស្កោតអីផ្សេងផ្សេងឡើងក្រិនអោះ ណ៎វាលេងថ្លាអស់អានឹងអានឹងបាយហើយបាយភ្នែកហើយគេណាអញ្ចឹងយើងអាចមើលឃើញពីក្រៅទៅបាយភ្នែកសអស្គុះអញ្ចឹងទៅបាទហើយនេះយើងមើលអត់ឃើញដបងមើលបាយវាចាប់ដើមបន្តិចបន្តិចបន្តិចទៅបន្តិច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 ទៅគេណាបាទវាមិនមែនថាផ្លឹបបាយភ្លាមទេបាទអានឹងចង់និយាយអញ្ចឹងបាទហើយតកតងការកើនបាយភ្នែកនេះសួរថាចុះមូលហេតុនៃការបាយភ្នែកនោះមូលហេតុអីដែរ បាយភ្នែកនេះវាតកតងនយាយដោយគ្លៃដូចខ្ញុំនិយាយអញ្ចឹងថាតាមការសិក្សាគេរកឃើញថាអាកញ្ចក់ភ្នែកហ្នឹងវាបើកើតឡើងដោយដោយលូទីនហើយនិងស៊ីសាន់ទីនចារក្នុងផតសារជាតិលូទីនហើយស៊ីសាន់ទីននៅក្នុងហ្នឹងគឺគឺច្រើនប៉ុន្តែដោយសារការប្រើយូរពេកចុះយើងមើលមើលយើងមើលតាំងពីក្មេងមកលហូដល់ចាស់មក50 60ឆ្នាំមកភ្នែកយើងប្រើរហូតអញ្ចឹងវាមកខូច ប <mí> ាទហើយអាកន្លែងហ្នឹងទៅធ្វើសកម្មភាពខ្លាំងជាងគេវាត្រូវទៅធ្វើរោងត្រូវកណនីរូបភាពត្រូវចាប់រូបភាពបង្រួញរូបភាពនឹងអានោះខូចហើយវាត្រូវតែខូចអញ្ចឹងតែនិយាយដល់ໄខឲ្យបើមានជំងឺទៀតការទៅខូចទៀតណាបាទឡើងបាយហ្នឹងណាបើវាអាចមានជំងឺទឹកដកបាតភ្នែកវាធ្វើឲ្យសម្ពៀតភ្នែកនោះខ្លាំងអញ្ចឹងទៅយូរមកខូចអាភ្នែកបាយភ្នែកហ្នឹងទៀតឃើញណាវាមានកតាផ្សំច្រើនណាក្នុងរឿងហ្នឹងឃើញទេ អឺហ្នឹងចង់ពយលហើយតបាយហើយមើលអត់ឃើញទេមើលព្រិលព្រិលបាយផ្សែងចេញលោកខែអីចឹងទៅពលឺថ្ងៃបាច់ទៅជា3 4អីចឹងទៅបាទអាហ្នឹងចឹងបាទហើយពាក់ព័ន្ធនឹងដូចខ្ញុំនិយាយតដែលចឹងថាវាអាចមានជំងឺទឹកដកបាតភ្នែកបាទនាំមកបាយបាយភ្នែកវាអាចមានជំងឺលឺឈាមដែរអាចមានជំងឺទឹកនោមផ្អែមបាទហើយបុគ្គសំខាន់វិយចាស់បាទវិយចាស់អឺនិយាយចំកញ្ចក់ភ្នែករបស់ចាស់ របស់មនុស្សចាស់វាអត់ដូចក 𝐞 ចក់ភ្នែករបស់មនុស្សក្មេងទេខុសគ្នាថ្លាក្មេងថ្លាលឹងល្អបងក្រឹបខ្មៅដែលយើងមើលឃើញទៅអត់មានឃើញក 𝐞 ចក់បើបាទចាស់ចាប់ដាំសនៅអាកន្លែងហ្នឹងមកបាទចាប់ដាំសហើយបើមិនសក៏កសអាបតិចដែរបាទហ្នឹងបាយបដើបដើវាមិនដូចយើងហៅថាមិនដូចក្មេងបែនិយាយទៅភ្នែកក្មេងយើងហៅភ្នែកថ្លាក្មេងភ្នែកថ្លាលឹងខ្មៅហើយដល់ចាស់មានថ្លាអីលឹងសស្លេកអស់ បាទអានឹងវាជាធម្មជាតិណាអានឹងចង់ពយលជូនបងបងប្អូនជឿខ្ញុំគេណាឡើងបាយអញ្ចឹងហ่ะហើយបើសិននៅក្នុងករណីបាយអញ្ចឹងវាខ្លាំងហើយអានឹងអត់មានវិធីសាស្ត្រទេតិចបាយអញ្ចឹងយើងមិនងាយប្រើផលិតផលរបស់ជាទេមិនកើតទេអានឹងមានតបកទេបាទមានបកបកនឹងគេដាក់បកចេញទៅលូកបកវាចេញមកណាបកឲ្យគេដាក់កែវកញ្ចក់សពនិមិត្តចូលទៅណាហើយដេផ្ជិតវិញមក ប <laughs> ាទហ្នឹងទៅតាមការវាស់មើលអីមុននឹងបកហ្នឹងគេសិក្សាចរើនអ៊ីចឹងទៅបើអ្នកខណ្ឌយល់យល់អ៊ីចឹងតែបើសិននៅក្នុងករណីលមុំលមុំវានៅបាយលមុំលមុំឬក៏មិនទាន់ទេអាហ្នឹងយើងអាចមានវិធីផ្សះព្យាបាលណែឃើញទេការព្យាបាលហ្នឹងគឺដោយខ្ញុំបច្ចេកជូនដដែលអ៊ីចឹងថាអ្វីដែលគួរព្យាបាលជាមួយនឹងបាយភ្នែកហ្នឹងបើមិនក្នុងករណីលមុំលមុំឲ្យទាន់បើមិនយើងថាអ៊ីចឹងឥឡូវខ្ញុំវាមិនចង់បកទេហើយក៏មិនចង់ អឺមេគ្រោះថ្នាក់អីដែរអញ្ចឹងយើងអាចកែកលឡើងវិញអាហ្នឹងគឺមានវិធីព្យាបាលការព្យាបាលហ្នឹងតាមការសិក្សាស្រាវជ្រាវបង្ហាញថាការទទួលទាននៅសារធាតុបំពន់មួយចំនួននេះដូចទៀតឡូទីននេះតដែរឡូទីនហើយនិងស៊ីសាន់ទីនហ្នឹងក៏ជួយខ្លាំងដែរជួយឲ្យបាយភ្នែកយើងខ្លាំងហ่ะអញ្ចឹងហើយបានអានឹងជំងឺភ្នែកទូទៅហ្នឹងមកអាឡូទីនហ្នឹងណាហើយទី2សាំងកាស្យ សังกសីនេះគេរកឃើញជាធម្មជាតិនៅក្នុងភ្នែកហើយសังกសីវាមានតួនាទីក្នុងការបណ្ដឹងជាតិពុលជួយការពារកុំឲ្យខូចខាតកោសិកាអញ្ចឹងកោសិកាណាកោសិការបស់ភ្នែកហ្នឹងបាទកោសិការបស់ភ្នែកហ្នឹងណាជួយការពារអញ្ចឹងសังกសីវាមាននៅក្នុងនេះណាវីតាមីន B1 យើងហៅថាធីតាមីនណាធីតាមីនណាអាហ្នឹងក៏ជួយសុខភាពភ្នែកខ្លាំងដែរ B1 ហ្នឹងគេណានៅក្នុងហ្នឹងមានណាអូ ሜ ហ្គា3នេះអូ ሜ ហ្គា3ខ្លាញ់ត្រី ទៅគួយភ្នែកដែរគេណាហ្នឹងតែតែចាំបាច់អញ្ចឹងហើយបើមានលັດតិភាពយើងប្រើគុំគ្នាអញ្ចឹងភ្នែកអត់ចេះខូចទេបើសិនតែបាយម៉មម៉មជាឡើងវិញហ៎វីតាមីន C ទៀតណា5 5វីតាមីនដែលជួយជួយតាំងពីលូតទីនស៊ីសាន់ទីនណាស័ង្កសី B1 វីតាមីន C ហើយនិងពពោះខ្លាញ់ត្រីអញ្ចឹងបើសិនអ្នកបាយភ្នែកហើយមានលັດតិភាពវៃសម្បុកអាហ្នឹងឲ្យជាប់ បាទអាហ្នឹងយើងអត់និយាយអាបាយធ្ងន់នេះអាបាយបាយលោដល់មើលលែងឃើញអាហ្នឹងមិនបាច់និយាយលែងចេញមិនបាច់និយាយអាហ្នឹងហើយគ្មានទេគ្មានវិធីសាស្ត្រព្យាបាលចេញទេហ្នឹងក៏បជាជូនណាគេលូថាអេនារណាគេដឹងគឺព្យាបាលអីជាដល់បាយដល់ធណៈសអស្គូស្ទុំមើលច្បាស់ចេះហើយអាហ្នឹងវិធីមានតែមួយគត់គឺបកភ្នែកចេញណាតែខ្ញុំនិយាយនេះក្នុងករណីដែលបាយល្មមល្មមណាឬក៏មានន័យថាយើងចង់ការពៀកំអួយវា ខ <laughs> ូចភ <Israel> ្នែកឡើងបាយភ្នែកណែផលិតផល៤មុខនេះគឺចាំបាច់ទៅបងជាពិសេសនេះលុទិនហើយស៊ីសាន់ទិននេះសំខាន់ជាងគេបំផុតណែដែលយើងអត់ចោលអត់បានទេណែតែបើមានលក្ខភាពដាក់ទាំង៤ហ្នឹងព្រោះធម្មតាអឺសារធាតុបំពេញណីមួយៗវាជួយភ្នែកខ្លាំងណាស់ដូចជាអូមេហ្គា3ក៏ជួយណែអាខ្លាញ់ត្រីសមុទ្រហ្នឹងណាហើយនិងវីតាមីន C ក៏ជួយហើយនិងសារធាតុស័ង្កសី B1 ហើយអញ្ចឹងអាម៉ាកានេះវាមកគំ ple ហើយ B ស្អីក៏មានហើយវីតាមីន C ក៏មានដែរក្នុងហ្នឹង លើកឡើងទៅសារជាតិលូទីនហើយស៊ីសាន់ទីនវាអត់មាននៅក្នុងហ្នឹងតែក្រៅពីហ្នឹងមានធំអោះក្រៅពីហ្នឹងមានធំអោះណាអញ្ចឹងបានយើងត្រូវផ្សំបម្ជូលណាសំបម្ជូលអញ្ចឹងនេះជាជំងឺបាយភ្នែកណាបាទផលិតផលគួរប្រើផលិតផលអស់ហ្នឹងណាសម្រាប់អ្នកដែលបាយភ្នែកបាយអីហ្នឹងគឺឲ្យតបានប្រើប្រាស់ជាប់លាប់ប៉ុន្តែបញ្ជាក់ជូនណារឿងភ្នែកនេះមិនមែនជាបាល់ដូចជំងឺដទៃណាជំងឺដទៃអាចដាក់ក្នុងរយៈពេលត្រឹម មួយខែ2ខែទៅទទួលលទ្ធផលប៉ិនជំងឺភ្នែកអត់ទេអូអានេះព្យាបាលចូល4 5ខែ6 7ខែទៅមួយឆ្នាំអីដោះជំងឺភ្នែកអញ្ចឹងណាសុំបញ្ជាក់ជូនច្បាស់អញ្ចឹងកុំច្រឡំណាបើអត់មានព្យាបាលលេងសើចអីផឹកសាកលបងមើលក្រែងភ្លឺភ្នែកអីកុំសង្ឃឹមមិនសោះអត់មានទេតើព្យាបាលយយល្អបំផុតអានឹងដល់ពេលជាហ្នឹងពេលទទួលលទ្ធផលហើយនឹងភ្លឺច្បាស់ឡើងវិញទេ ណែមើលទៅអញមើលពីមុនពាក់វ៉ែនតាឥឡូវលែងពាក់ណែអានេះវាតែអញ្ចឹងនឹងចង់បកយល់ជូរនៅច្បាស់អញ្ចឹងទី3ជំងឺខូចភ្នែកដោយសារទឹកនោមផ្អែមដែលយើងហៅថា diabetic retinopathy ណែជំងឺខូចជំងឺខូចភ្នែកដោយសារទឹកនោមផ្អែមបាទជាប្រភេទជំងឺភ្នែកដែលបង្កឡើងដោយដោយសារមានជំងឺទឹកនោមផ្អែមធ្វើឲ្យខូចសរសៃឈាមរត់ទៅកាន់សទាប់រេទីណា នៅខាងក្រៅភ្នែកបើបើសិនសរសៃឈាមខូចធ្ងន់ធ្ងរវាអាចបង្កឲ្យងងឹតទាំងស្រុងបាទអានេះអឺវាខូចសរសៃឈាមដែលរត់ទៅកាន់សន្ទប់រេទីណាសន្ទប់រេទីនអញ្ចឹងខ្ញុំបានបញ្យល់ពីខាងដើមហើយថានៅខាងបាតភ្នែកនឹងមានមានសន្ទប់រេទីនសន្ទប់រេទីនវាវាពិសពិសនៅផ្នែកខាងក្រៅមកពិសនៅផ្នែកខាងក្រៅធំ បាទហើយសត្វរីទីននេះវាមានសសៃឈាមរត់ទៅចំបាទពីព្រោះសារីរៀងនីមួយនីមួយរបស់ភ្នែកហ្នឹងវាសតតែជាកោសិកាទាំងអស់អឺសត្វរីទីនក៏ដោយសត្វអឺ macula ក៏ដោយប្រព័ន្ធ optic នៅក៏ដោយកញ្ចក់ភ្នែកខាងក្រៅក៏ដោយខាងមុខក៏ដោយវាស្រីក៏ដោយកូនកុំមក៏ដោយគឺសុទ្ធតែជាអឺសារីរៀងដែលបកើតឡើងដោយកោសិកាទាំងអស់ បាទសំណុំរបស់ភ្នែកទាំងមូលហ្នឹងគឺកាត់ឡើងនៅកោសកាហើយកោសកាងរស់បានតាមរយៈសរសៃឈាមដែលចិញ្ចឹមបើមិនកាត់ប�ាច់សរសៃឈាមនេះគឺមានន័យថាអស់ហើយស្អីក៏ទៅខូចអស់ដែរអញ្ចឹងហើយជំងឺមួយនៅក្នុងចំណោមជំងឺភ្នែកទាំងឡាយអឺដែលគេហៅខូចភ្នែកដោយសារទឹកនោមផ្អែមខ្លាំងជាងគេហ្នឹងគឺថាតកតងអឺគេហៅថា diabetic retinopathy ណាយើងខ្មែរយើងថា ជំងឺខូចភ្នែកដោយសារទឹកនោមផ្អែមណាហើយមូលហេតុអីបើខូចជំងឺនេះជំងឺហ្នឹងគឺវាពាក់ព័ន្ធខូចទៅសາຍឈាមបាទខូចទៅសາຍឈាមរត់ទៅចិញ្ចឹមអាសន្ទប់រេទីណាអាសន្ទប់រេទីណាវាអត់ខូចទេដំបូងប៉ុន្តែវាខូចទៅសາຍឈាមអញ្ចឹងអាសາຍឈាមហ្នឹងអាចរឹងអាចក្រិនពីព្រោះនៅពេលដែលមានជំងឺទឹកនោមផ្អែមអាឈាមហ្នឹងវាខាប់ខាប់ដោយសារអីខាប់ដោយសារស្ករអញ្ចឹងកាលណាមានស្ករច្រើន គឺ score អាម៉ូលេគុលរបស់ score វាទៅទៅបុកសរសៃឈាមហ្នឹងឲ្យខូចម្ដងបន្តិចម្ដងបន្តិចយូរយូរទៅវាធ្វើឲ្យរលាកឲ្យក្រិនសរសៃឈាមហើយដោយចឹងការផ្ដល់ការណក្រិនកាលណរលាកវាធ្វើឲ្យការការចិញ្ចூននៅសារធាតុបំពន់ហ្នឹងអត់បានគ្រប់គ្រាន់ទេបាទអញ្ចឹងអត់គ្រប់គ្រាន់ទេអញ្ចឹងវាធ្វើឲ្យខ្វះអាសារធាតុបំពន់ទៅចិញ្ចឹមអាសន្ទប់រេទីណាហ្នឹងឲ្យឲ្យល្អឡើងវិញឃើញទេ ហើយដល់អញ្ចឹងទៅខូចយូយូខូចអាសតបរ៉េទីណានឹងទៀតឃើញទេបាទអញ្ចឹងបានថាវាមានការពាក់ព័ន្ធគ្នាច្រើនណាស់នៅក្នុងភ្នែកហ្នឹងបាទហើយទាំងអស់នេះសុទ្ធតែយើងត្រូវការប្រើដើម្បីថែទាំណាជាពិសេសអ្នកទឹកនោមផ្អែមអីហ្នឹងគឺថាចាំបាច់ណាស់ត្រូវយល់បើមិនអញ្ចឹងទេខូចភ្នែកអ្នកខ្លះអត់យល់ខូចភ្នែកឈាមវាបុកខ្លាំងស្ករវាឡើងខ្លាំងបុកចូលភ្នែកខូចអាសរសៃអឺឈាមរបស់

ចាំរបស់អាចដូចដូចយើងបិទភ្លើងយប់បិទភ្លើងអញ្ចឹងណាអញ្ចឹងហើយប្រយ័ត្នមែនតើសម្រាប់អ្នកដែលមានជំងឺទឹកដុំផ្អែមប្រយ័ត្នមែនតើបាទបាទអញ្ចឹងស្ដាប់ឲ្យទាន់ណាជំងឺខូចសរសៃឈាមរបស់សន្ទប់រេទីណាដោយសារជំងឺទឹកដុំផ្អែមដែលដែលវាបង្កបញ្ហាគេណាហើយអឺជំងឺនេះបើសិនចូលដល់ដំណាក់ក្ដិតហើយគ្មានវិធីដោះស្រាយទេ អ្នកឃើញឃើញរូបភាពនៅក្នុងគេគេមើលឃើញណាខាងខាង YouTube គេមើលឃើញគេញ៉ាំបាយតសៃឈាមខូចក្រិនបតាខ្ទេចទីអស់តសៃឈាមហ្នឹងណាដោយសារតើអីដោយសារទឹកនោមប្អែមហ្នឹងស្គាល់វាឡើងខ្លាំងពេកគេណាបាទអញ្ចឹងអាហ្នឹងអឺខ្ញុំបាទសូមបញ្យល់អញ្ចឹងថាបើសិនក្នុងករណីវាខូចយ៉ាងស្រុងហើយចប់ហើយប៉ុន្តែយើងចង់និយាយថាมันតន់ខូចទេអ្នកយើងចង់និយាយការពៀឬក៏ដូចនិយាយដដែលខាងមុខអញ្ចឹងថា យើងចង់ថែទាំកុំឲ្យវាខូចហើយម្យ៉ាងទៀតបើវាល្មមម៉មវាអាចកែកុនបានបាទអាចកែកុនបានអវ័យដែលដែលយើងគួរប្រើដូចខ្ញុំបញ្យល់ហ្នឹងថាអវ័យដែលគួរប្រើហ្នឹងសារជាតិបំពេញតម្រូវហ្នឹងប៉ុន្តែជំងឺនេះអឺចាំបាច់ណាស់ត្រូវធ្វើឲ្យប្រព័ន្ធឈាមហ្នឹងដើរល្អដែរហើយធ្វើឲ្យស្ករហ្នឹងចុះណាធ្វើឲ្យស្ករហ្នឹងចុះណាឲ្យស្មើណាឲ្យស្ករហ្នឹងកុំឲ្យឡើងណាដើម្បីការពារភ្នែកហ្នឹង ហើយនឹងធ្វើឲ្យប្រព័ន្ធឈាមស្មើអញ្ចឹងក្នុងការធ្វើឲ្យស្ករចុះគេប្រើនេះគេប្រើអាម៉ាកាហ្នឹងហើយមួយយ៉ាងទៀតម៉ាកាហ្នឹងសារធាតុបំពេញមួយចំនួនធំវាមាននៅក្នុងហ្នឹងហើយគេនេះអញ្ចឹងបានអ្នកជំងឺទឹកនោមប៉ែមចាំបាច់ត្រូវប្រើណាចាំបាច់ត្រូវប្រើហ្នឹងឯងដើម្បីឲ្យឈាមហ្នឹង redu បានស្រួលផងអាហ្នឹងគេត្រូវប្រើប្រាស់ कोले ស៊ី Plus នេះបាទអ្នកទឹកនោមប៉ែមត្រូវប្រើប្រើអា कोले ស៊ី Plus នេះដើម្បីឲ្យឈាមវាវាវា វាដៅល្អកាលណាឈៀមដៅអត់ល្អក៏វាធ្វើឲ្យខូចទៅសາຍឈៀមរបស់ភ្នែកនឹងដែរហើយកាលណាស្កល់ឡើងក៏ធ្វើឲ្យខូចសາຍឈៀមអញ្ចឹងបានផលិតផលពីនេះត្រូវប្រើណាត្រូវប្រើប៉ុន្តែចាំបាច់ក៏ត្រូវប្រើប្រាស់ពំពោះសារធាតុស៊ីសិនទីននិងលូទីននឹងផងដែរអត់ចោលទេព្រោះអានឹងវាជួយទៅដោះស្រាយដល់ភ្នែកផ្សេងផ្សេងបានតែភ្នែកដទីដទីផ្សេងផ្សេងដើម្បីឲ្យសារធាតុនេះវាជួយទៅកែកុនអវ័យដែលមានស្រាប់នៅក្នុងភ្នែកនោះកុំឲ្យវាខូចកុំឲ្យវាខ្សោយកុំឲ្យវាខ្វះ អញ្ចឹងហើយបានយើងត្រូវប្រើដើម្បីអមគ្នាហើយវីតាមីន C ហ្នឹងក៏ចាំបាច់ដែរព្រោះវីតាមីន C នេះប្រើដើម្បីអីដើម្បីប្រឆាំងរលាកអញ្ចឹងរលាកភ្នែកហ្នឹងឯងដែលយើងត្រូវប្រើរលាកបាតភ្នែករលាកឫសឆៀមរបស់ភ្នែកអីហ្នឹងគឺចាំបាច់ត្រូវប្រើបើបើអាចដាក់អូមេហ្គា3មួយទៀតទៅហ្នឹងបើអាចណាបើបើអាចដាក់អូមេហ្គា3មួយទៀតអាស្រ័យទៅលើលັດតិភាពបើនិយាយឲ្យខ្លីថាផលិតផលប្រមាណនេះវាសិស្សចំតួរបស់ភ្នែកភ្នែកហ្នឹងឯងប៉ុន្តែ មិនជួយដល់ភ្នែកតែតេទេណាជួយស្អីផ្សេងផ្សេងច្រើនណាផលិតផលអស់ហ្នឹងគ្រាន់តែខ្ញុំបញ្យលជូនមុខងារវាមួយមួយសម្រាប់រឿងរាវរបស់ភ្នែកប៉ណ្ណឹងមុខងារវាផ្សេងទៀតក៏ជួយសុខភាពផ្សេងទៀតដែរប្រើទៅគឺមិនមែនជួយដល់ភ្នែកជួយបញ្ហាផ្សេងផ្សេងទៀតហ្នឹងតកតងរឿងរាវរបស់ភ្នែកខ្ញុំចង់បញ្យលជូនអញ្ចឹងផលិតផលទាំងប្រមាណហ្នឹងគួរប្រើហើយណាសម្រាប់អ្នកដែលមានជំងឺគេហៅទឹកនោមផ្អែមខូចភ្នែកដោយសារទឹកនោមផ្អែមភាសាអង់គ្លេសហៅ Diabetic เอ uh, ่อ Retinopathy នេះ ແລະគូតប្រើដល់ណណាបើអាចបាទជំងឺភ្នែកមួយទៀតជាជំងឺកើតនៅខាងក្នុងនឹងដែរជំងឺទឹកដកបាតភ្នែកទឹកដកបាតភ្នែកតាមពិតខ្ញុំបានបញ្ញល់បាយភ្នែកក៏ខ្ញុំបានបញ្ញល់រួចស្ sạch ហើយប៉ណ្ណិករសរុបរួមឡើងវិញហើយគួរប្រើផលិតផលអីខ្លះដើម្បីការពារនិងថែទាំកុំឲ្យខូចហើយនឹងដោះស្រាយនេះអញ្ចឹងមួយទៀតគឺទឹកដកបាតភ្នែកទឹកដកបាតភ្នែកហ្នឹង ទឹកដកបាតភ្នែកនេះវាខ្មៃយើងហៅថាទឹកដកបាតភ្នែកតែជំងឺហ្នឹងវាមានភិនភាកលក្ខណៈយ៉ាងម៉េចវាជាប្រភេទជំងឺដែលមានលក្ខណៈគេហៅថាខូចសរសៃអបតិកបាទខូចសរសៃអបតិកនេះអាសរសៃអបតិកខាងជួបបញ្ជូនរូបភាពនេះរូបភាពចូលមកតាមរយៈកែវខាងក្រៅទៅទៅតាមប្រសិ័យហើយនឹងកូនកុំងហើយបុកទៅរកកែវខាងក្នុង នៅក្រៅហ្នឹងកែវខាងក្នុងពង្រួញចាប់រូបភាពជាប់បញ្ជូនទៅកណ្ដាលអាផ្នែកខាងក្រៅណោះបញ្ជូនទៅផ្នែកខាងក្រៅណោះជាពិសេសទៅកណ្ដាលអាសរសៃអុបតិកទៅដែលបញ្ជូនទៅគូក្បាលតទៀតប៉ុន្តែជួនកាលអាផ្នែកខាងមុខល្អទាំងអស់តាំងពីកែវខាងមុខតាំងពីប្រស័យតាំងពីកូនកុំមអីល្អទាំងអស់ពីកែវខាងក្នុងអីល្អទាំងអស់ប៉ុន្តែណោះអាខាងក្រៅនោះខូចអីខូចហ្នឹងខូចអីខូចទៅសរសៃអុបតិក ខ <that's> <that> <huh> ូចឌីសអបតិចកបាលឌីសកបាលឌីសសរសៃវាវែងមកទៅក្រៅអញ្ចឹងទៅអញ្ចឹងកបាលឌីសពីមុខនឹងចាប់រូបភាពឃើញទេខូចអាហ្នឹងតែអញ្ចឹងអាហ្នឹងចាប់រូបភាពអត់បានបញ្ជូនទៅហើយមូលហេតុដែលខូចមូលហេតុដែលខូចកត្តាសិក្សាស្រាវជ្រាវគឺវាអាចតកតងទៅនឹងអឺការរលាកដោយសារតែសម្ពាធភ្នែកហ្នឹងវាឡើងខ្លាំងពេកណែសម្ពាធហ្នឹងបានន័យថាម៉េចភ្នែកទាំងមូលហ្នឹងវាមានសម្ពាធដល់សម្ពាធវាប៉ោង បាទសម្ពីតបាននេះថាសម្ពីតធម្មតាធម្មតានៅក្នុងភ្នែកក៏ដោយនៅក្នុងរាងកាយក៏ដោយវាមានសម្ពីតសម្ពីតខ្យល់ណាអឺបន្តែសម្ពីតហ្នឹងมันឲ្យតឹងឯងឲ្យវារត់ស្មើក្នុងខ្លួនយើងអញ្ចឹងណែកាលណាសម្ពីតហ្នឹងវាឡើងអត់ស្មើអាហ្នឹងអត់ស្រួលឯងអញ្ចឹងខ្យល់ជូលមានជូលជូលឡើងជូលចាញ់ជូលចាញ់បន្តែឲ្យស្មើគ្នាអញ្ចឹងបើកាលណាជូលឲ្យតែចាញ់មកវាស្ទះគ្នា អ <laughs> ានឹងបញ្ហាខ្យល់ចេញហើយខ្យល់ចូលទៅវានៅចាល់គ្នានឹងបញ្ហាអញ្ចឹងបើសិនវាដើរប្រជាគ្នាអញ្ចឹងវាស្មើអញ្ចឹងដូចម៉ាស៊ីនយើងអញ្ចឹងណាបាទហើយភ្នែកហ្នឹងក៏អញ្ចឹងដែរដូចគ្នាបែបបាត់ភ្នែកហ្នឹងក៏អញ្ចឹងដែរដោយសារតែសម្ពីតវាខ្លាំងអញ្ចឹងវាធួឲ្យខូចអាឌីសហ្នឹងឌីសឌីសហ្នឹងឆាប់ទទួលរងហ่ะបាទឆាប់ទទួលរងអាឌីសនៅចាប់រូបភាពហ្នឹងណាបាទហើយមូលហេតុដែលវាសម្ពីតវាឡើងដោយសារស្ទះណែវាដេញតស្ទះ ស្ទ <do> ះរុនទឹកភ្នែកនេ 1971, you know ះស <an Vorte> ្ទ <dunno. theöst>, ះអ <to> ារុនធម្មតាវ <can> ាមានរុនទឹកភ្នែកណារុនដើម្បីឲ្យទឹកហូរបាទអានឹងបយលជារួមអញ្ចឹងទៅបាទហើយដល់ពេលវាស្ទះទៅវាធ្វើឲ្យសម្ពីតហ្នឹងបុកមកចំអាឌីសហ្នឹងខូចអាឌីសហ្នឹងបាត់ហើយគេណាខូចខូចឌីសហ្នឹងអញ្ចឹងទឹកភ្នែកវាអត់ចេញមកវាអត់ចេញវាអត់ហូរណាហើយអញ្ចឹងទៅយើងទៅចាល់វល់ទៅហ្នឹង អញ្ចឹងខូចអាឌីសនៅខាងក្រោយទៅវិញហ៎ណាខូចដូចនេះក៏ការចាប់រូបភាពហ្នឹងគឺអត់ច្បាស់រហូតទៅដល់ចាប់លែងបានបញ្ជូនទៅគូក្បាលគូក្បាលកេណីលែងដឹងព្រោះចាប់អត់បានឃើញណាអញ្ចឹងងើបភ្នែកទាំងស្រុងណែអាហ្នឹងចង់បើកយល់ជួនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងអញ្ចឹងការខូចភ្នែកនេះដោយសារមានជំងឺទឹកដកបាតភ្នែកភាសាខ្មែរយើងហៅថាទឹកដកបាតភ្នែកអាហ្នឹងវាមានទឹកអញ្ចឹងហើយតាមពិតនោះវាមានទឹកអញ្ចឹងហើយដោយសារសម្ពាធវាអាចដើរ សម្ပြစ်វាខ្លាំងពេកហើយមូលហេតុសម្ပြစ်ខ្លាំងពេកដោយសាររុនទឹកភ្នែកអីវាស្ទះជាដើមលាក់អញ្ចឹងទៅណែមូលហេតុដែលរុនទឹកភ្នែកវាស្ទះដោយសារវាលៀអីផ្សេងផ្សេងអញ្ចឹងទៅមានកតាច្រើនតតទៀតតែខ្ញុំកាត់កាត់ខ្លីៗណែដើម្បីឲ្យបងបងប្អូនបានជ្រាបអញ្ចឹងណាបាទអញ្ចឹងសួរថាចុះការព្យាបាលត្រូវធ្វើយ៉ាងម៉េចការព្យាបាលនៅក្នុងរឿងដដែលហ្នឹងបាទរឿងដដែលហ្នឹងរឿងយ៉ាងម៉េចរឿងផ្សាស់រឿងជួយភ្នែកនឹងដដែលប៉ណ្ណឹងចង់វែកជួនតដល់តាន់ពេលវាលៀដែរណា បើមិនតាន់ទេក៏ត្រូវទៅរងគ្រោះដដែលដូចតែគ្នាបើមិនតាន់គឺគឺនៅក្នុងផ្លូវតែមួយទេណែអញ្ចឹងឲ្យឲ្យបងបងពូពូនបានជ្រាបអញ្ចឹងអញ្ចឹងសារជាតិដែលត្រូវប្រើប្រាស់ក្នុងការព្យាបាលមានលូទីនមានលូទីនស៊ីហ្សង់ទីនហ្នឹងក៏អត់ចោលដែរណែបាទវីតាមីនសអត់ចោលទេនៅវីតាមីនសអត់ចោលទេណែត្រូវប្រើពីហ្នឹងហើយនិង ஸ்ப ីរូឡីណាម៉ាកា បាទនេះផលិតផល3ដែលចាំបាច់ហ្នឹងអត់ដោយសារអីដោយសារក្នុងនោះវាមានសារធាតុបប1ណាសូវី टामिन C ក៏នៅក្នុងហ្នឹងហើយនឹងពពុះនេះពពុះអូមេហ្គា3ក៏ត្រូវប្រើហើយនឹងពពុះលុំនឹងឈាមក៏ត្រូវប្រើណាលុំនឹងឈាមនេះយើងប្រើដើម្បីអោឲ្យសម្ពីតវាដើរត្រូវណាសម្ពីតដើរត្រូវអញ្ចឹងហើយបានថាផលិតផលដែលគួរប្រើដដែលគឺផលិតផលទាំងអស់ហ្នឹងណាបើសិនបងបងប្អូនបងប្អូនអាចមានលទ្ធភាពប្រើតើអត់ខុសទេ ជំងឺភ្នែកនឹងយ៉ាងម៉េចក៏ដោយទូបីវាទឹកដកបាតភ្នែកក៏ដោយទូបីបាយភ្នែកក៏ដោយទូបីជំងឺទឹកដុំផ្អែមដោយសារអឺខូចភ្នែកដោយសារទឹកដុំផ្អែមក៏ដោយទូបីជំងឺអឺវ័យចាស់ដែលនាំឲ្យសឹកអាសត្វរបីទីននឹងក៏ដោយក៏នៅតែជួយអញ្ចឹងប៉ុន្តែបច្ចៈជូនថែមថាបើមិនក្នុងករណីដែលវាលងឹតទាំងស្រុងមិនអាចទេតែបើមិនក្នុងករណីមិនតាន់ទេអានឹងគឺវាការពារកុំឲ្យខូចតតទៅទៀតហើយវាជួយដោះស្រាយម្ដងតិចម្ដងតិច តែបើមិនតាន់ទេនៅភ្លឺតដដែលអានឹងផឹកដើម្បីការពារហើយណានឹងផ្ដាំប្រញាល់ហើយផ្ដាំប្រញាល់ទៀតជាពិសេសអ្នកមានជំងឺទឹកនោមផ្អែមហើយមិនចាំបាច់តអ្នកជំងឺទឹកនោមផ្អែមទេទូបីយ៉ាងណាក៏ដោយឲ្យតំនុះវិจัยហើយចង់ការពារផលិតផលភ្នែកទាំងនោះគួរប្រើហើយឲ្យតែមានលទ្ធភាពប្រើគឺថាសុខភាពភ្នែកនឹងអត់ងាយខូចទេមិនងាយខូចទេមកព្រោះយើងបានកែគន់អស់ហើយហ្នឹងបាទបានកែគន់បានទប់ស្កាត់អស់ហើយរឿងអីងាយខូច លើកឡើងតែយើងរបួសស្នាមអីផ្សេងផ្សេងអានឹងមិនដឹងទេបើតែបើថាជំងឺទាំងប្រមាណហ្នឹងជំងឺខូចភ្នែកដោយសារសឹកណាសត្វប្រទីនសត្វ Macula ណាក៏ខូចណាជំងឺស្ទះស្ទះទឹកដកបាតភ្នែកក៏អត់ងាយកើតជំងឺខូចភ្នែកដោយសារទឹកនោមប្អែមក៏មិនងាយកើតជំងឺភ្នែកឡើងបាយក៏មិនងាយបើសិនបានការពារទុកមុនហើយតែជំងឺអស់ហ្នឹងវា អឺมัน <laughs> ក <bubble> <laughs> ើតហើយរឿងអីភ្នែកខូចអត់ងាយខូចលើកលែងតែយើងគ្រោះធ្នាក់បាក់បៃជុលខូចកព័ភ្នែកហើយនឹងដល់ឯងបាទអញ្ចឹងឃើញថាលំអិតច្រើនណាស់បងបងបងនៅក្នុងប្រធានបတ်នេះដើម្បីឲ្យច្បាស់ហើយជាពិសេសជាពិសេសហ្នឹងគឺថាចង់ឲ្យយល់លំអិតអញ្ចឹងសរុបរួមមកថាអឺការមើលឃើញនៅរូបភាពច្បាស់វាអាស្រ័យទៅលើភ្នែកនៃ អឺសារីរាងរបស់ភ្នែកនេះខាងក្នុងភ្នែកនឹងវាមានសារីរាងមួយមួយដោយបានបញ្យលតាំងពីអឺកែវខាងមុខតាំងពីបស្រីភ្នែកតាំងពីកូនកុំមតាំងពីកញ្ចក់ខាងក្រោយតាំងពីបាតភ្នែកសន្ទប់រីទីនតាំងពីសន្ទប់មាក់យូឡាតាំងពីអុបទិកណឺវអុបទិកឌីសនឹងទាំងអស់នឹងវាល្អបើវានៅល្អទេ គឺថាអត់ងាយខូចដើម្បីឲ្យវានៅល្អតរតែមានផលិតផលជួយបើអត់មានផលិតផលជួយគឺមិនល្អទេណាបាទអញ្ចឹងខ្ញុំបាទសូមបញ្ចប់នៅអឺប្រធានបតយើងប៉ុណ្្នឹងព្រោះប្រធានបតនេះវែងតាក់ទងរឿងភ្នែកដល់អញ្ចឹងសូមអរគុណច្រើនហើយសម្រាប់បងបងប្អូនៗដែលទស្សនាតាមប្រព័ន្ធ Facebook ក៏ដោយតាម YouTube ក៏ដោយកុំភ្លេចជួយ Uh, share តតគ្នានៅខ្សែវីដេអូនេះដើម្បីផ្ដល់ជាដំណឹងដល់បងបងបុគ្គលតីដែលមានបំងចង្ថែរក្សាភ្នែកឬក៏មានបញ្ហាសុខភាពភ្នែកហើយចង់មកដោះស្រាយសូមអញ្ជើញទំនាក់ទំនងតាមទូរស័ព្ទនិងអាស័យដ្ឋានសូមអរគុណហើយសូមជម្រាបលាត្រឹមនេះជួបគ្នានៅពិធីនមបត្តិក្រោយក្រោយទៀតបាទ